សូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនសូមស្វាគមន៍ការវិលត្រឡប់ជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធី200មីលៀន Money Drop រដូវកាលទី2នេះគឺជាសប្តាហ៍ថ្មីមួយទៀតហើយដែលប្រិយមិត្តទូរទស្សនិកជននឹងបានឃើញនឹងការបញ្ចេញនូវសមត្ថភាពរបស់បេក្ខជនជាពិសេសបេក្ខជនមួយគូរបស់យើងនឹងឡើងមកដណ្ដើមនូវប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អ្វីដែលពិសេសប្រិយមិត្តទូរទស្សនិកជននឹងបានទទួលនូវចំណេះដឹងហើយសូមជម្រាបជូនថាកម្មវិធី200មីលៀន Money Drop រដូវកាលទី2គឺជាកម្មវិធីលបងសមត្ថភាពចំណេះដឹងលំដាប់ពិភពលោកហើយនឹងមានកម្មវិធីនេះផ្តល់ជូននូវចំណេះដឹងផងដល់នូវប្រាក់រង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ផងដល់បេក្ខជននិងបេក្ខនារីដែលបានចូលរួមនៅពីមុខរបស់ខ្ញុំបាទនេះគឺប្រាក់សុទ្ធចំនួន200លានរៀលក្រៅពីប្រាក់សុទ្ធចំនួន200លានរៀលស្មើនឹង 50,000 ដុល្លារសហរដ្ឋអាមេរិកគឺយើងមានរថយន្ត Mazda BT50 មួយគ្រឿងផ្ដល់ជូនដល់ដែរដូច្នេះសូមជម្រាបជូនដល់ប្រិយមិត្តទូរទស្សនិកជនថាសម្រាប់កម្មវិធីលបងសមត្ថភាពចំណេះដឹងលំដាប់ពិភពលោកកម្មវិធី200មីលៀន Money Drop រដូវកាលទី2នេះគឺជាកម្មវិធីដែលសម្បូរទៅដោយប្រាក់រង្វាន់ច្រើនជាងគេក្នុងចំណោមបណ្ដាកម្មវិធីលបងសមត្ថភាពចំណេះដឹងក្នុងទូរទស្សន៍នានាដែលសរុបទឹកប្រាក់គឺមានរហូតដល់ទៅ70,000ដុល្លារសហរដ្ឋអាមេរិកដូច្នេះរងចាំមើលតើតើនៅក្នុងរត្រីនេះបេក្ខជនគូណាដែលអាចមានសមត្ថភាពដណ្ដើមយកប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីកម្មវិធីរបស់យើងខ្ញុំដោយគ្រាន់តែឆ្លើយនៅសំណួរងាយៗចំនួន7សំណួរតែប៉ុណ្ណោះផុតពី7សំណួរប្រាក់ដែលនៅសល់ឬក៏សោរថយន្ត Mazda BT50 នេះនៅសល់និងខ្លាយទៅជារបស់បេក្ខជនដែលបានចូលរួមនៅក្នុងកម្មវិធីប្រិមត្តទូរទស្សនិកជននៅជុំវិញរបស់ខ្ញុំបាទនេះគឺកងសន្តិសុខសម្រាប់ការពារសុវត្ថិភាពជូនទៅដល់បេក្ខជននិងបេក្ខនារីការពារសុវត្ថិភាពជូនទៅដល់ទស្សនិកជនទាំងអស់ទាំងក្នុងនិងក្រៅស្ទូឌីយោនៃទូរទស្សន៍ហោមា HDTV សម្រាប់កម្មវិធីលំដាប់ពិភពលោកក្នុងការលបងសមត្ថភាពនេះគឺមានមោទនភាពឧបត្ថម្ភធំដោយស្មាតលុយ200មីលៀន Money Drop រដូវកាលទី2នេះក្រៅពីបេក្ខជនដែលបានចូលរួមហើយក៏យើងមានបេក្ខជនដែលជាតារាកិត្តិយសអាចជាអ្នកចម្រៀងអាចជាអ្នកកំ្លែងអាចជាសិល្បករសិល្បករនេះមានឈ្មោះបោះសម្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយនៅក្នុងថ្ងៃនេះយើងនឹងមានបេក្ខជនមួយគូដែលត្រូវឡើងមកដណ្ដើមប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់តម្រូវទៅលើបេក្ខជនជាតារាចម្រៀងមានឈ្មោះបោះសម្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូច្នេះសូមស្វាគមន៍ដល់បេក្ខជនរបស់យើងខ្លាំងៗបងប្អូនមកអរគុណបាទជាសួរបាទមកលោកពីហើយនឹងវីឌីណាតបាទថ្ងៃនេះចាប់ផ្ដើមកម្មវិធីយើងមានតារាចម្រៀង2រូបដែលសុទ្ធតែជាតារាចម្រៀងល្បីឈ្មោះនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទមួយគឺលោកពូហូឡាវីដែលជាតារាចម្រៀងថាតាជើងចាស់អរគុណណាបាទមានបទពិសោធន៍រៀមច្បងហើយមួយទៀតវីឌីណាតហើយត្រូវជាមួយអ្នកនិយាយដែរមកពីអ្នកហ្នឹងចាបាទទៀតកូនស្រីរបស់ខ្ញុំអូកូនស្រីបាទហើយអីទៅមកពីតិចសាហ៎អឺមកហ្នឹងគឺថាជីសេះតែទៅវិញគឺត្រូវតែជីម៉ាសដាហ្នឹងទៅវិញអីអើយចាដៃមួយសង្ឃឹមទៅយកបានមកម៉ាសដាហ្នឹងសង្ឃឹមបានមកបង្កាន់មកហើយនេះសោតំណាងសង្ឃឹមយកបានអត់ចាសង្ឃឹមយកបានអត់បានចំពោះតើបានបាទខ្ញុំខ្ញុំមកបងណាបាទឥឡូវចាបើសិនជាពូហើយនឹងឌីណែតឈ្នះបាទយប់ហ្នឹងយកឈ្នះបាទលុយយើងមិនបាច់តន់និយាយយកឈ្នះរថយន្ត Mazda BT50 ហ្នឹងពូគិតថាយកឡានហ្នឹងធ្វើមិនបាច់យកទៅទុកជិះដើម្បីទុកជាអនុស្សាវរីយ៍ឬមួយក៏យកទៅលក់ចែកគ្នាឬមួយយ៉ាងម៉េចបងអូការពិតទៅអត់លក់ទេបាទបើថាសិនជាបានរបស់ជារង្វាន់អញ្ចឹងយើងទុកជាអនុស្សាវរីយ៍ទៅដល់ចាស់បាទតែបងខ្ញុំសុំកាត់សិនខ្ញុំអត់ទេឡានហ្នឹងទៅជីខ្ញុំជីជំនួសសេះវិញចាធ្វើការនៅស្រុកខ្ញុំអញ្ចឹងណាស្រុកណាវិញស្រុកណាចាមកមើលខ្ញុំស្អីពាក់ទៅខ្ញុំស្រុកណាហ្មងចាអូដូចអ្នកតិចសាមកមកតិចសាមែនទេចាបងអូប
ឲ្យជីធម្មតាទេជីសេះងាប់អស់ប្រហែលសេះម្ដងវិញអឺបងនិយាយទៅបងហូហែដែរចាហូហែដែរបាទរាប់រាប់អត់អស់បាទអាចចូលបើត្រូវលុយវិញបើឈ្នះលុយបាទយកធ្វើអីបងបើសិនជាឈ្នះលុយទៅយើងទុកគុតគង់គ្រួសារបាទហើយម្យ៉ាងទៀតយើងធ្វើអំណោយទៅខាងទីពេទ្យទៀតយើងទៅជនជាតិជនក្រីក្រអញ្ចឹងទៅក្រីក្រអញ្ចឹងកូនបាត់ចែកទេបងណាកូនដល់កូនទៅយល់ព្រមអត់ដល់កូនទីណាចាបងយល់ព្រមអត់បើថាលំបាកអញ្ចឹងចូលសប្បុរសអញ្ចឹងទួចចាបងយល់ព្រមចាបាទមែនតើព្រោះថាគឺមកហ្នឹងតម្រូវទី1ដើម្បីចាបើសិនជាបងចាឈ្នះអញ្ចឹងទៅចាទី1គឺដើម្បីគ្រប់គ្រងគ្រួសារនិងទី2ដើម្បីជួយដល់សប្បុរសបាទចាហ្នឹងបើឈ្នះតែមានចែកបាសប្រុសធေါ်ក្រៅចែកសប្រុសធေါ်ហើយមានចែកបាអឺបើសិនជាខ្ញុំនិយាយថាអត់ចែកតែទៅដល់ផ្ទះវិញក៏ត្រូវតែចែកដែរតែខ្ញុំជឿថាក្នុងចិត្តអត់ចង់ចែកទេបងអរគុណឥឡូវនេះសួរហើយហើយយើងបាត់នឹងហើយជាតារាចម្រៀងហើយលពូល្បីណាស់បាត់ចម្រៀងដូចជាបាត់អណែតមាសបងបាត់អីលេខស្ទើកន្លែងស្នេហ៍ខ្ញុំអីបងឥឡូវអាចដាក់មកឃ្លាបានបងរំលឹកបន្តិចបាត់អីក៏បានដែរបងសែនព្រួយព្រួយកូនឡងលឹកនួនអងបងជេងបំលុងព្រោះតែសម្រងអណែតអូនណាអូនេះហើយឲ្យបងខ្លាចបាទឆ្លងរោលចំរោលពូមិនអណែតមានបងទេអណែតកូនហើយបាទអរគុណព្រោះអត់បងបងបាទឥឡូវទីណែតម្ដងចាបងបាទបាត់អីទីណែតមកឃ្លាមើអឺសំបត្តិដែរពុកម៉ែបងប្អូនគ្រប់ត្រួតតែម្ដងបាទអូយ៉ាងត្រៀមណារាប់1 2 3ខាងក្រៅខ្ញុំដូចជាមនុស្សរែករៀងមិនចេះគិតតើគេចង់ចិត្តណាក្បែរខ្ញុំរំសាយទុកខាឲ្យតែគេរែករៀងខ្ញុំសុខចិត្តធ្វើទុកកតាបេះដូងឯកាគ្មានអ្នកណាដឹងបាទអរគុណច្រើនរឿងគ្រៀងទុកម្លែកខនសឺតទុកម្លែកសំខាន់ថ្ងៃនេះតោបដាច់សង្ឃឹមតែយកលុយបានអត់ពីកម្មវិធីសង្ឃឹមសង្ឃឹមអត់ 90% បាទឥឡូវនេះមុននឹងចាប់ដើមកម្មវិធីខ្ញុំបានសូមជម្រាបជូនដល់លោកគ្រូព្រមទាំងឌីណែតតាក់ទងលក្ខខណ្ឌបាទសម្រាប់កម្មវិធីរបស់យើងខ្ញុំមាន7សំណួរបាទអញ្ចឹងពីសំណួរទី1ដល់សំណួរទី3បាទគឺយើងមានបាទសំណួរទី3យើងមានចំនួន4ទូចម្លើយបាទលោកគ្រូត្រូវយកលុយក៏ចាក់តាមតូបាទគិតថាដាក់តាមតូក៏បានតែទុកមតូឲ្យនៅទំនេរណាពូណាបាទចូលដល់សំណួរបញ្ចប់ទី7យើងកាត់មតូចេញទៀតសល់តែបាទតូចម្លើយតែ2ទេអញ្ចឹងយកលុយតែប្រមាណដែលមានឬក៏សោឡានហ្នឹងរថយន្តម៉ាសដាហ្នឹងគឺដាក់ចូលតែមតូចម្លើយតែម្ដងទុកមតូឲ្យនៅទំនេរណាពូណាបាទហើយរយៈពេលក្នុងសំណួរនីមួយៗមានរយៈពេល60វិនាទីបាទក្នុងការគិតពិភាក្សាឲ្យនឹងយកលុយដាក់ចូលទៅក្នុងតូចម្លើយក្នុងករណីដែល60វិនាទីបានបញ្ចប់ទៅអស់ពេលវេលាលុយដែលនៅសល់មិនបានដាក់ចូលទូចម្លើយគឺចាត់ទុកជាមោឃៈបាទយល់ទេបងណាអញ្ចឹងប្រងព្រៀបលោកគ្រូភ័យមើលទៅដូចភ័យអញ្ចឹងអរគុណច្រើនយល់ទេលោកគ្រូបាទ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 ដូច្នេះចាប់ដើមកម្មវិធី200មីលៀន Money Drop រដូវកាលទី2អរគុណឥឡូវនេះសូមអ្នកទាំងពីរមើលទៅកាន់ LED ដែលបង្ហាញជូនប្រាក់ចំនួន200លានរៀលចំណែកឯប្រធានបទសំណួរទី1នេះគឺបទចម្រៀងរុក្ខជាតិបាទបាទមួយណែនយកបទចម្រៀងព្រោះយើងអ្នកចម្រៀងស្រាប់ណាអញ្ចឹងតាមលោកឪពុកតាមហ៎ឯងកុំថាខុសអីចឹងតាមណាដល់ចូលប្រកបទចម្រៀងលោកណាតែចម្រៀងដូចគ្នាបាទអ្នកចម្រៀងដូចគ្នាអញ្ចឹងអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទបាទបទចម្រៀងឥឡូវនេះសូមលោកគ្រូនិងឌីណែតមើលទៅកាន់ទូចម្លើយដែលបង្ហាញជូនទាំង4ទូត្រសក់កញ្ឆែតប្រលិតត្រួយរាំងអេប្លែកដែររបស់បទចម្រៀងនេះចេញសិតថាលក់អញ្ចឹងណាបាទឥឡូវនេះសូមអ្នកទាំងពីរមើលទៅកាន់សំណួររបស់យើងខ្ញុំតើអត់លក់ណាមួយដែលមិនមានរៀបរាប់ក្នុងប៉ត
ជ័យលក់នំបញ្ចប់ក្នុងរឿងអត់អើយស្រីអត់បាទមានតសក់មានកឆាតផលិតត្រួយរាំងបាទសូមវិភាសាលឺៗលោកគ្រូណាតោះឥឡូវមានរយៈពេល60នាទីវិភាសាគ្នាអាចជ្រៀងបដាបដារនឹកបដាបដាណាលោកគ្រូណាបាទបាទបាទសូមសំណាងឡោបាទបាទអបសាប់រីទេអរគុណណាសស្តាប់យឺតឡើងគូរួមរាប់យ៉ាងអត់តលគូបាទ50ខាងណាពិសានេះគូមិនមែនណា35មិនមែនណាលឿនលឿនលឿនគូលឿនអានលឿនអានលោកបញ្ចង់ជ័យខ្ញុំមកដល់ហើយអស់គ្នាមីញ៉ាយជឿតាអត់លើកឡើងឡើង30បាទលោកមួយណាដែលមិនមានរៀបរាប់ក្នុងបទចម្រៀងជ័យលោកនៅប្រចាំក្នុងរឿងអនអើយស្រីអន20 14 15 17 16 15 14 13 12 11 10 9 8 7 6 5 4 3 2 1អស់មកហើយបាទបាទលោកមួយណាដែលអត់មានរៀបរាប់នៅក្នុងបទចម្រៀងជ័យលោកនំបញ្ចុកក្នុងរឿងអនអើយស្រីអនតាក់ទៀតតសក់តសក់លោកមិនអត់ច្បាស់តសក់លោកដូចជាអត់និយាយបោះមកដូចអត់មានលឺតសក់មកមកកន្លែងសុំកន្លែងយកកន្លែងរៀបរាប់ទៀតលោកចេះហ្នឹងលោកកន្លែងរៀបរាប់ភ្លេចខ្ញុំភ្លេចបរោលអស់លីងហើយណាភ្លេចបរោលចំហ្មងចំវាក់ហ្មងចំមិនហើយបាទធ្លាប់តែទ្រូងសែនព្រួយដល់ពេលចូលដល់ជ័យលោកនំបញ្ចុកអីផាំងហ្នឹងបាទបាទបាទអត់អីទេចុះត្រួយរាំងតាមពិតបើត្រួយរាំងមានរៀបរាប់ត្រួយរាំងស្នែស្និទ្ធណាត្រួយរាំងមានហ្នឹងមានមានមានហើយផលិតផលិតក៏ដូចជារឹមចង់អូខេតោះឡើងចាប់មើលជូនគូមកបាទបាទផលិតមាន9ដុំហើយកឆែត12 19 16 17ដុំបាទកឆែតចំណែកឯត្រសក់បាទត្រសក់មានប្រមាណដាក់ចូលទៅក្នុងត្រសក់ទាំងអស់ហើយដូចជា Mazda នៅហ្នឹងណារថយន្ត Mazda BT50បាទមួយគ្រឿងនៅកន្លែងនេះបាទនៅកន្លែងនេះសូមជម្រាបជូនថាសម្រាប់លោកពូព្រមទាំងទីណែដែលបានសម្រេចចិត្តយកលុយដាក់ចូលទៅក្នុងទូចម្លើយគឺប្របែកដល់តែ3ទូអញ្ចឹងទូផលិតមាន36លានច្រើនកឆែត68លានច្រើនហើយតសក់96លានថែមនឹងរថយន្ត Mazda BT51 ទៀតជាង40000ដុល្លារទៀតបាទអញ្ចឹងចូលដល់70000ដុល្លារជាងក្នុងទូទី1បាទសំណួរសួរថាតើអន់លក់ណាមួយដែលមិនមានរៀបរាប់ក្នុងប៉តជ័យលក់នំបញ្ចុកដកស្រង់ក្នុងរឿងអនអើយស្រីអនបាទក្នុងរឿងអនអើយស្រីអនបាទដូច្នេះថាតើអ្នកទាំងពីរអាចបន្តទៅសំណួរទី2ឬក៏យ៉ាងណាសូមទៀងទាត់ដូចតទៅរោទៀងបាសោរយន្ត Mazda នៅបន្តដដែលអបអរសាទរមួយបាទសូមជួយគ្រូខាត់មកនេះបាទអរគុណឥឡូវនេះបាទអ្នកទាំងពីរអាចបន្តទៅសំណួរទី2ជាបន្តទៀតដូច្នេះសូមអ្នកទាំងពីរមើលទៅកាន់ LED ជាបន្តប្រាក់នៅសល់ចំនួន96លានរៀលរួមជាមួយរថយន្ត Mazda BT50 សម្រាប់ប្រធានបទសំណួរទី2នេះគឺផ្លែឈើដើមឈើបាទអាចងងងាកមកភាសាគ្នាលោកបាទមានបាត់ផ្លែឈើឬក៏ដើមឈើបាទមួយណាជាលឺលឺថានិយាយលឺលឺឥឡូវបាទសួរខ្លួនឯងម្ដងណាមិញបាទថាយកបាត់ចម្រៀងវាចេញអានោះមកតែកូនតាមតាបាទេព្រោះកូនកើតក្រោយបាទបាទមិនអាស្រ័យលើកូនកើតមុនក្រោយទេខាន់គឺយើងខ្លាំងបាទមានបាត់ណាយ៉ាងណាផ្លែឈើចាផ្លែឈើលោកណាពីណាចាបងផ្លែឈើផ្លែឈើបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទផ្លែឈើអញ្ចឹងសូមមើលទៅកាន់ទូចម្លើយទាំង4ស្ដាយគួរត្របែកត្រសក់ត្របវែង
អាស្គាល់លោកណាបាទស្គាល់អស់ណាស្គាល់ស្គាល់ធម្មតាស្គាល់អស់លោកណាបាទបាទឥឡូវសូមមើលសំណួររបស់យើងសួរតើផ្លែកោងកាងមានរាងស្រដៀងទៅនឹងអ្វីជាងគេស្តែងគួរត្របែកត្រសក់ឬក៏ត្រប់វែងគិតឲ្យច្បាស់ពិភាក្សាណាលោកណាចឹងអ្នកទាំងពីរមានពេលវេលា60វិនាទីសូមសំណាងឡោះបើផ្លែកោងកាងសាលឺលឺបាយគេបាយអា50វិនាទីហើយគិតបាទនិយាយគ្នាលឺលឺបាទនិយាយគ្នាលឺលឺបាយគេបាទដល់តបាយយកគាត់ណាណ៎ណ៎ណ៎30បាទនិយាយគ្នាលឺលឺលោកមក20យកណាប់យ៉ាងបាត់អស់លុយបាទ20តែច្បាស់ហ្នឹងបាទច្បាស់ហើយគាត់ច្បាស់ដល់15អូខេនេះដូចស្អីបាទបាទរួមបាទ10 9 8 7 6 5 4 3 2 1ខុសមកហើយបាទឥឡូវខ្ញុំសួរមួយកផ្លែត្បែកគ្រូគិតថាផ្លែត្បែកដូចផ្លែកោងកាងយកលុយដល់68លានច្រើនណាស់ហើយជាមួយនឹងរថយន្តម៉ាស្ដាទៀតដាក់ចូលទៅក្នុងផ្លែត្បែកបាទយ៉ាងម៉េចដែរគ្រូតាមលឺទៅផ្លែស្តៀងផ្លែត្បែកដែរគ្រូដែរឃើញផ្លែកោងកាងផ្លែកោងកាងបាទពេជ្រ7ហ៎បងពេជ្រ7និយាយរួមតែបដើមច្បាស់ហ្មងបាទបើថាដើមច្បាស់ហ្មងដើមវាមិនដើមដើមកោងកាងនិយាយរួមដកនៅក្នុងទឹកហ៎បងរបៀបកោងវិញហ្មងចាចាកោងហ្នឹងណាហ្នឹងហើយបងអូចុះផ្លែចុះផ្លែវាមិនសូវដៃឃើញផងអត់សូវដៃឃើញតែវាស្ពេចបលបាទអរគុណឥឡូវនេះសម្រាប់សំណួរទី2សួរថាតើផ្លែកោងកាងបាទមានរាងស្តៀងដូចនឹងផ្លែអ្វីទី1ស្តែងគួរបាទតបែកទី2បាទត្រសក់ទី3និងត្រប់វែងទី4លុយដែលច្រើនជាងគេរួមជាមួយនឹងរថយន្ត Mazda គឺដាក់ចូលទៅក្នុងចម្លើយទី2ផ្លែត្របែកបាទដែលលោកគ្រូប្រមអ្នកកូនស្រីគិតថាឲ្យតែផ្លែគឺមូលមូលបាទអត់មានកលាក់កលាក់ទេតែស្ដាយគួរមានវែងវែងកលាក់កលាក់កាច់កាច់បាទត្របវែងបាទនិយាយទេលោកណាបាទចឹងស្ដាយគួរមាន16លានបាទត្របែកមាន68លានរថយន្ត Mazda BT 50និងត្របវែងមាន12លានរៀលដូច្នេះថាតើផ្លែកោងកាងមានរាងដូចនឹងផ្លែអ្វីរាងស្រដៀងដូចនឹងផ្លែអ្វីអ្នកទាំងពីរអាចបន្តទៅសំណួរក្រោយឬក៏យ៉ាងណាសូមផ្ទៀងផ្ទាត់ដូចតទៅបាទអញ្ចឹងបងវែងវែងហើយអត់ដូចប្រហែលជាអត់ដូចស្រ័យគួមើលទៅសង្ស័យហ្នឹងណាបាទបាទចង់ឃើញតទៀតណាព្រោះនៅ3ទូទៀតអត់តបើណាបាទចង់ឃើញបន្តទៀតណាព្រោះឃើញបងឃើញឃើញចង់ណាដូច្នេះថាតាដូចនឹងផ្លែអ្វីទៀងតតជាបន្តក្នុងកម្មវិធីខ្ញុំបាទសូមអរគុណដល់អ្នកឧបត្ថម្ភនេះគឺបានសួរទៅដល់គ្រូអូឡូវីរួមជាមួយនឹងកូនស្រីវីឌីណែតថាតើផ្លែកោងកាងមានរាងស្រដៀងដូចនឹងផ្លែអ្វីចម្លើយមាន4មានសដៃគួរត្របែកត្រសក់ហើយនិងត្របវែងត្របវែងមិនមែនជាចម្លើយត្រឹមត្រូវទេបើបង្ហាញហើយគឺអ្នកទាំងពីរបាទបាត់បង់ទឹកប្រាក់ចំនួន12លានរៀលរួចទៅហើយនៅសល់ទឹកប្រាក់ទីបន្តទៀតបាទដូច្នេះថាតើផ្លែកោងកាងស្រដៀងនឹងផ្លែអ្វីសូមទៀងទាត់ជាបន្ត
ញោមនិយាយហើយរហ័នហៀងចាញ់ចាញ់ចាញ់ចង្អុកកកកកអរេអានេះការពិតទៅថាដើមកោងកាយើងធ្លាប់លើឈ្មោះណាតែចំពោះផ្លែយើងមិនដែលឃើញទេបាទលោកបាទអញ្ចឹងដឹងហើយលោកគ្រូណាបាទចាំកូនសួរថាផ្លែកោងការៀងដូចផ្លែវារៀងដូចផ្លែអីនិយាយមួយម៉ាត់មកគឺស្ដាយគួរបាទរៀងដូចស្ដាយគួរដឹងហើយកោងកាវែងវែងទីដើមបាទឥឡូវត្រៀមបន្តទៀតលោកគ្រូបាទហើយណាណែតចាបងអូខេឥឡូវបន្តទៅសំណួរទី3សូមមើលទៅកាន់ LED ប្រាក់នៅសល់ចំនួន16លានរៀលស្មើនឹង4000ដុល្លារនេះក្រាស់ក្រែលហើយឥឡូវនេះប្រធានបទសំណួរទី3នេះគឺរបស់ប្រើប្រាស់តំបានបាទយកអីបងប្រើប្រាស់អើយតំបានអីដែលស្គាល់ដែលស្គាល់ផងតើតើឃើញគេត្បាញអត់ដែរដែរបងចាប៉ុន្តែគាត់ថាអត់សូវយល់នៃក្នុងការត្បាញហ្នឹងហ្មងអញ្ចឹងហ៎ហ្នឹងហើយបងប្រើប្រាស់បងប្រើប្រាស់ទៅបាទបងប្រើតាមកូនរបស់ប្រើប្រាស់គាត់ណា4ដុំទៅតាប្រើប្រាស់ទៅដូច្នេះអ្នកទាំងពីរសំណួរទី3នេះជ្រើសរើសយកនៅប្រធានបទរបស់ប្រើប្រាស់សូមមើលទៅកាន់ទូចម្លើយល្អីកញ្ជើតោកដំឡាប់បាទគូស្គាល់ល្អីទេលោកគូកញ្ជើតោកអីស្អីកញ្ជើស្គាល់គាត់ល្អណាកតោកស្គាល់តោកតោកវាតោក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 ឯងបងតោកតោកហ្នឹងឯងឥឡូវសូមមើលទៅកាន់សំណួរតើនេនទុំនិងនេនពេជ្របានសំលោកចៅអធិការវត្តទៅលក់អ្វីនៅភូមិជើងខាលស្គាល់ទេលោកនេនទុំហើយនេនបាទនេនពេជ្រក្នុងរឿងអីគ្រូនេនទុំនិងនេនពេជ្រក្នុងរឿងទុំទាវអូបាទរឿងទុំទាវស្វាស្នេហ៍កម្មប្រទេសបាទអញ្ចឹងលក់អីបាទមានល្អីមានកញ្ជើមានតោកលក់ដំណាប់ឬមួយក៏លក់តោកឬមួយក៏លក់កញ្ជើឬមួយក៏លក់ល្អីបាទអញ្ចឹងគ្រូគិតណាមានពេលវេលា60នាទីសូមសំណាងឡងលេខទីរឿងដាក់លេខអត់ដៃមើលមកបាទឥឡូវនេះ50នាទីអាចវិភាគសារបានគ្រូនេះពេជ្រហើយនេះទុំបាទសូមលោកចៅអធិការវត្តលោកអវ័យនៅភូមិជើងខាលបាទលោកអីភាសាគ្នាភាសាទៅសល់ពេលវេលា35នាទីទៀតនេះក្នុងរឿងនេះវាមានអីមានអីទេបាទនេនទុំនិងនេនពេជ្របាទសូមលោកចៅអធិការវត្តទៅលក់បាទលោកអីនៅភូមិជើងខាលលោកស្មងជីពោឬមួយក៏អីយោអត់មានទេបាទ12 11 10 9 8 7 6 5 4 5 4 1 0អស់ហើយអូអូគូរហ័សហ្មងតែមកបើមកដុំហ្នឹងក៏ទៅមិនរួចដែរហើយមិនបានផ្លាស់ពីកញ្ជើទៅនេះលោកទៅត្រឡប់វិញក្នុងរឿងហ្នឹងដូចជាមើលទៅដូចជាអត់មានកញ្ជើបាទបន្តែចេះមិនចាំមានកញ្ជើដាក់កញ្ជើបន្តែលោកគ្រូលោកទៅដាក់ត្រឡប់វិញឲ្យអ្នកណាសម្រាប់ចិត្តតោកដាក់តោកតោកខ្ញុំតោកពីហ្មងនិយាយទៅចាបាទអរគុណប្រិមត្តទស្សនិកជនថាតើនេនទុំនិងនេនពេជ្រនៅក្នុងរឿងទុំទាវបានសុំលោកចៅអធិការវត្តលក់របស់អ្វីនៅភូមិជើងខាលល្អីកញ្ជើតោកឬមួយក៏ត្រឡប់អ្នកទាំងពីរយកលុយ12លានរៀលដាក់ចូលទៅក្នុងចំឡាយទី3តោ4លានរៀលដាក់ចូលទៅក្នុងចំឡាយទី4ដុល្លារអ្នកទាំងពីរអាចបន្តទៅសំណួរក្រោយឬក៏យ៉ាងណាសូមទៀងទាត់ទាំងអស់គ្នាអ្នកចាស់គិតថាតាប៉ុតដាក់សំណួរតាប៉ុតលោកគ្រូហើយនឹងឌីណាតថ្ងៃនេះមកពីតិចសាសអញ្ចឹងមិនសើចាគេមកពីតិចសាសអញ្ចឹងបើសិនគេជឿល្អីអីបាទបាទសុំមកទៅទីនោះបាទអញ្ចឹងលោកគ្រូហើយនឹងឌីណាតអាច
មានសមត្ថភាពមានឱកាសបន្តទៅសំណួរទី4ប៉ុន្តែមុននឹងចូលដល់សំណួរទី4ខ្ញុំបាទជម្រាបជូនដល់អ្នកទាំងពីរថាកម្មវិធីរបស់យើងខ្ញុំត្រូវផ្លាស់ប្ដូរលក្ខខណ្ឌបន្តិចណាលោកណាណាឌីណែតបាទគឺត្រូវកាត់បន្ថយទូចម្លើយមួយទូចេញនៅខាងដើមនេះនៅសល់តែ3ទូចម្លើយដោយការរៀបរាប់តាមពីដំបូងបាទអញ្ចឹង3ទូចម្លើយលោកគ្រូអាចប្រវែកលុយឬក៏គិតថាបើត្រូវសំណួរចម្លើយដែលត្រូវហើយដាក់តាមទូក៏បានឬក៏ដាក់2ទូក៏បានតែត្រូវទុកមួយទូឲ្យនៅទំនេរបាទយល់ហើយឌីណែតគូបាទដូច្នេះសូមចាប់ផ្ដើមជាបន្តសូមអ្នកទាំងពីរមើលទៅកាន់ LED ជាបន្តទៀតនេះគឺជាប្រាក់របស់អ្នកទាំងពីរនៅសល់ចំនួន12លានរៀលស្មើនឹងចំនួន3000ដុល្លារសម្រាប់លេងជាបន្តក្នុងសំណួរទី4ប្រធានបទសំណួរទី4នេះគឺអូអាហាកថាពណ៌ដូចស្រួលពណ៌ស្រួលលេងយកអាហាទៅតែខ្ញុំអត់ច្បាស់ទេអាហាគាត់និយាយបែបហ្នឹងអញ្ចឹងតាមកូនទៅចុះកូនថាយកពណ៌តែតាមកូនហ្នឹងគ្រូណាប្រយ័ត្នណាអត់ទេអោះឥឡូវពណ៌អាហាសម្រាប់ទៅតោះឥឡូវសម្រាប់មួយទៅពណ៌បងពណ៌គ្រូធំណាបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទពណ៌សម្រាប់សំណួរទី4សូមមើលទៅកាន់ចម្លើយទាំង3ទូ2 3 4បាទតន់អាចធ្វើមុខជូចំណែកឯសំណួរទី4នេះគឺតា MacBook សេរីថ្មីមានប្រមាណពណ៌បាទ MacBook សេរីថ្មី2 3ឬក៏4សូមជម្រាបជូនណា MacBook នេះគឺជាផលិតផលរបស់ក្រុមហ៊ុន Apple MacBook ហ្នឹង laptop ដែលយើងប្រើសម្រាប់វាយឯកសារសម្រាប់ save ឯកសារទុកទិន្នន័យឬមួយក៏ប្រើការបានច្រើនណាអញ្ចឹងសេរីថ្មីរបស់ MacBook ហ្នឹងមានប្រមាណពណ៌2 3ឬក៏4បាទប្រហាក់ប្រហែលអាចពិភាក្សាគ្នាបានអូណាអញ្ចឹងសូមសំណាងឡោសំដីលឺលឺជ័យលឺលឺអូខ្ញុំសម័យយើងអត់ដឹងថាទីនឹងក៏អី3ក៏អី4ក៏អីតាមគុជាទីបោះអេផលអេផលគឺជាទីផ្ទាល់ទេបោះអាអត់សូវជឿជាក់អើណាអត់ទៅអត់ដឹងដែរតែដែរឃើញដែរឃើញផលិតផលមក MacBook ហ្នឹងឯងយូរនំទៅបងចង់និយាយថាផលិតផល Apple ខ្ញុំទៅធ្លាប់ប្រើបន្តិចតែគេថាវាសបិចកបិលហ៎បងបាទដល់ទៅអាថ្មីគឺអត់ដែរដឹងចឹងតោះឥឡូវចេះចង់ដឹងឥឡូវបានដឹងហើយទៀតប្រិមត្តរជាសនិកជនតកតទៅលើផលិតផល MacBook ដែលជាផលិតផលរបស់ក្រុមហ៊ុន Appleសេរីថ្មី MacBook នេះមានប្រមាណពណ៌លុយ8លានរៀលដាក់ចូលទៅក្នុងចម្លើយទី1ឆ្លើយតែ2ពណ៌លុយ4លានរៀលដាក់ចូលទៅក្នុងចម្លើយទី2ឆ្លើយតែ3ពណ៌និងចម្លើយទី3បាទ4ពណ៌គឺអត់មានលុយទេដូច្នេះទាំងពីរអាចបន្តឬក៏យ៉ាងណាសូមទៀងទាត់ដូចតទៅអរងាយយើងមកវិតិចសាសអូយតិចសាសមកវិតិចសាសបាទឥឡូវទៅវិញទៅតិចសាសទៀតអូយអើទីសេះទៀតហើយបើសេះអើយទីស្បស្អាតទៅទេលោកអើយអើយមកណារួមសានព្រួយព្រួយមែនឥឡូវព្រួយព្រួយអស់លីងបាទអញ្ចឹងចម្លើយត្រឹមទៅលោកគ្រូគឺចម្លើយទី3បាទឆ្លើយតែ4ពណ៌4ពណ៌បាទពណ៌តែប្រើផងតែមានប្រើផង
ចឹងក៏ជាចំណេះដឹងទូទៅជួនកាលអ្នកដែលធ្លាប់ប្រើហ្នឹងក៏អត់បានដឹងចាប់អារម្មណ៍ថាមានប៉ុន្មានពណ៌ដែរប៉ុន្តែគេអ្នកតាមដានសេរីគេដឹងមកលោកគេដឹងថាប្រមាណពណ៌ប្រមាណពណ៌អ្នកខ្លះគេចូលចិត្តពណ៌ឆើតទៅអ្នកខ្លះចូលចិត្តពណ៌ស្រាលចឹងទៅលោកណាបាទចឹងមានបាទមានពណ៌ប្រាក់បាទពណ៌មាសបាទពណ៌ប្រផេះបាទមួយទៀតដូចជារៀបទីស៊ីជំពូបាទរៀបស្ដាក់ស្រាលនិយាយទៅបាទអរ៉ូសគូលគេហៅរ៉ូសគូលបាទពណ៌កាគីស្រាលបាទរ៉ូសគូលហ្នឹងបាទអញ្ចឹង4ពណ៌ហ្នឹងបាទតាមតម្រូវការអរគុណច្រើនលោកពូបាទដែលពេលនេះពូអត់មានឱកាសទេជាមួយឌីណេតត្រូវបន្តទៅទៀតពូអស់លុយហើយឡានក៏ឲ្យពងញញឹមហ្នឹងឥឡូវលែងញញឹមបាត់ហើយចឹងមានអីចង់និយាយទៅកាន់ទស្សនិកជនទេពូបាទខ្ញុំក៏សូមអរគុណដល់តានីទូទូអង្គមាសដែលបានជួយខ្ញុំមកលេងកម្មវិធីនេះគឺកម្មវិធីនេះគឺខ្ញុំក្បួយមាត់ថាលេងចង់លេងយូរហើយណាប៉ុន្តែដល់មកវិតិចសាសនោះមកសំណួរទៅតាមនៅយើងសុខស្មែបាទសូមអរគុណច្រើនហើយអរគុណដល់ពួយបាទអរគុណចាឌីណេតវិញសម្រាប់អូនអរគុណដល់ស្ថានីយ៍ទូទៅអង្គមាស HD TV ចាតែបានផ្ដល់កិត្តិយសសម្រាប់អូនថ្ងៃនេះគឺថាមានកិត្តិយសខ្លាំងមែនតើប្រធាននេះគឺជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកគឺថាអូនបានមកចូលលេងគឺថាមនឹកស្មានដែរបងចាថាមានអារម្មណ៍ទៅរំភើបហ៎ហើយបានចូលលេងកម្មវិធីលំដាប់ថ្នាក់ពិភពលោកអញ្ចឹងថាអ្នកចាញ់យ៉ាងណាគឺថាហ្គេមធម្មតាតែនឹងឈ្នះនឹងចាញ់ចាអរគុណមែនតើហើយក៏អរគុណដល់បងចាហើយអរគុណដល់ពុកម៉ែបងអូនដែលជួយខ្ញុំទស្សនាទៅនេះផ្ទាល់ទាំងអស់គ្នាផងដែរអរគុណបាទអរគុណច្រើនដល់លោកគ្រូបាទជួយពោសុខភាពល្អហើយទីណាមានការគ្រប់គ្រងណាកាន់តែខ្លាំងឡើងអរគុណអាកាសស្អាតជួយគ្នាទៀតបាទប្រិយមិត្តទស្សនាទស្សនិកជននៅវគ្គក្រោយកម្មវិធីរបស់យើងខ្ញុំនៅតែបន្តយើងនឹងមានគូមួយគូទៀតដាច់ខ្លាំងបន្តយកប្រាក់យកច្រើនសឹកធំថាតើបានលុយប្រហែលពីកម្មវិធីបានជួយមកស្ដាប់វិធី50តៃរ៉ាត់បន្តគ្នានេះជួបគ្នាសាជាថ្មីភ័ក្រនឹងគ្នាគាត់បានសន្យាថាយប់នេះនឹងខ្លាយទៅជាគូខ្លាំងហើយនឹងអាចយកលុយនឹងរយនត្រឡប់ទៅផ្ទះបានដូច្នេះសូមស្វាគមន៍ដល់បេក្ខជនរបស់យើងគឺលោកវិរៈនិងលោកស៊ីហាបាទអរគុណបាទជឿសួរបាទបាទលោកស៊ីហាប់បាទស៊ីហាប់ញោមបងញោមស៊ីហាប់ញោមស្មាតជីងហាប់បាទមកជីងហាប់ទៅចាប់ហិងហ្នឹងហើយបងបាទអញ្ចឹងលោកស៊ីហាប់ធួមកពីកំណើតហ្មងបាទពីកំណើតហ្មងបងមកអីស៊ីហាប់ឌីស៊ីហាប់បងឌីស៊ីហាប់យេបាទហើយខាងនេះវិរៈបាទមិត្តភក្តិគ្នាបាទបងបាទនៅរៀនមួយគ្នាឬក៏ធ្វើការជាមួយគ្នារៀននៅមហាវិទ្យាល័យមួយគ្នាបងមហាវិទ្យាល័យមួយគ្នានៅហាត់ឥឡូវនេះនៅរៀនឡើយឬមួយធ្វើការបែកនេះទៅកាយបែកនេះធ្វើការបែកនេះការហើយបាទអឺធ្វើការអីដែរទៅខ្ញុំរៈមន្ត្រីរាជការបងមន្ត្រីរាជការបាទហើយផ្នែកអីមន្ត្រីរាជការនៅដែរក្រសួងណានៅខាងក្រសួងការវិចិត្រខាងផ្នែកចំក្រុងឯកសារបងបាទហើយយកចំណាយដែរខាងលោកស៊ីហាប់បាទការងារប្រហែលជាមុខរបរដូចចុងភៅអីមែនអត់ទេបងអ្នករ៉ូស៊ីបងអ្នករ៉ូស៊ីហ៎បាទរ៉ូស៊ីអីស៊ីបាយស្ដឹកនិយាយគេអឺលោកមាសបងអូអូស៊ីតិចតួលោកមាសលោកអរគុណច្រើនហើយសម្រាប់អ្នកទាំងពីរសង្ឃឹមថាយកលុយពីកម្មវិធីរបស់យើងខ្ញុំបានអត់យប់នេះសង្ឃឹម 50% 50% ពួកសន្យាមុតមមណាក៏មិនណាហ្នឹងហើយបងអ្នកលុយយកធ្វើអីស៊ីហាប់សម្រាប់ខ្ញុំបើខ្ញុំប្រសិនជាបានទឹកប្រាក់ទាំងអស់នេះបាទខ្ញុំមានបំណងចង់ទិញដីមួយកន្លែងនៅខេត្តត្បូងឃ្មុំអូបាទបាទហើយចោះខាងវិរៈបាទសម្រាប់ខ្ញុំនឹងបង្កើតជាមុខរបរសម្រាប់ខាងគ្រួសារខ្ញុំព្រោះគាត់ចង់បើកមុខរបរផ្ទាល់ខ្លួនមួយតែឥឡូវអត់មានតាមទុនអញ្ចឹងនៅពេលដែលបានទទួលបានចំនួននេះប្រាក់នេះខ្ញុំធ្វើការបើកមុខរបរជួយគាត់បាទបាទអាចចូលឈ្នះឡានចៃនេះមិនឡានម៉ាស្ដានេះចាំនឹងក្រុមត្រូវភ្លាមគឺយកទៅភ្លាមហ្មងអត់ទុកទេបាទឲ្យតែបានត្រូវឈ្នះជីងតែមួយខែជីងតែមួយខែហ្នឹងហើយបងបាទណាហ្នឹងហើយបងអូខេត្រៀមខ្លួនហើយនៅរួចរាល់ហើយបងរួចរាល់ហើយបាទអញ្ចឹងស្វាគមន៍លុយចាប់លុយចាប់សោរថយន្តម៉ាស្ដាហើយស្វាគមន៍ខ្លាំងឡើងមួយសោបងបាទសោនេះអូព្រោះយកសោជាលក្ខណៈបាទពីសោសោរបស់ណាយើងហីបាទណាបងយើងហីហើយអាចអើតមើលបាននៅខាងក្រោមអត់មានណាម៉ាស្ដាពោសបាទបងឡាញ់ហីពោសស្លាញ់មកពេញចិត្តស្លាញ់ណាម៉ាស្ដាពី50នេះប្រហែលដឹកទំនិញស្អាតយើងអាចជិះបានហើយយើងមើលកន្លែងដាក់វ៉ាន់ដែរទំនើបថ្មីសាឡាងហ្មង
អូខេយកបានឬក៏បានអាស្រ័យលើទាំងពីរចេះវិភាគសាគ្នាវិសាលើបាត់ភ័យបាទដាក់ចូលចម្លើយត្រឹមត្រូវបាទបាទឥឡូវនេះត្រៀមលក្ខណៈហើយនៅទាំងពីរបាទហើយបងដូចេះសូមចាប់ផ្ដើមជាមួយនឹងកម្មវិធី200មីលានម៉ានីដ្រប់រលកាលទី2សូមអ្នកទាំងពីរមើលទៅកាន់ LED ប្រាក់ចំនួន200លានរៀលរួមជាមួយនឹងរថយន្ត Mazda BT 50គ្រឿងអញ្ចឹងប្រធានបទនៅក្នុងសំណួរទី1នេះគឺខែស្ពានខែស្ពានខែមានតែ12ខែទេបាទតែបើស្ពានមានច្រើនមានច្រើនកន្លែងអញ្ចឹងយើងអត់នេះយើងអាចអូខេយើងជួយយកខែយកខែបាទតែយកខែបងបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទខែដូច្នេះសូមមើលទៅកាន់ទូចម្លើយទាំង4ដែលបង្ហាញជូនភក្តបុត្រស្រាបអសោចអាសាទបាទអញ្ចឹងសូមមើលទៅកាន់សំណួររបស់យើងខ្ញុំដែលសួរអ្នកទាំងពីរតើខែតុលាត្រូវនឹងខែមួយណានៃខែទាំង12តាមច័ន្ទគតិភក្តបុត្រស្រាបអសោចឬក៏អាសាទសូមពិភាក្សាលឺៗណាអ្នកមានពេលវេលា60នាទីសូមសំណាងល្អឥឡូវនេះខាងអាសាទផ្លែយើងអាសាទឲ្យស្រាតឯងអាសាទខែ7ខែ8ខែ7ចឹងអាសាទខែ8ចឹងសល់12អាសាទជាមួយនឹងផុតបុតហើយខែ10ខែជុំខែផុតបុតហ្នឹងហើយខែផុតបុតចឹងទៅផុតបុតតោះលឿនអាសាទគិតឲ្យច្បាស់អាសាទខ្លៃអាសាទបាយហ៎ផុតបុតផុតបុតឯងទៅបើខែ9ហ្នឹងណាមិនខែ9ប៉ុន្តែពូដល់ខែ5តែលឿនរត់ឡើងបាទតារត់អាសត់មិនអាសត់សឹកមកផៃមកខាងនេះទៅខាងនោះបាទខាងនេះមកខាងនេះទៅអមមកទៅលឿនអមលឿនតាមមកចាំមករត់អមអូខេ5 លឿន5អត់ទៅបានហើយបានហើយអស់ហើយមកគិតពីខែ10ខែចូលឆ្នាំเนาะអត់ច្រឡំខែជុំបានបងខែ10ខែចូលឆ្នាំខែជុំបានណាបាទបងបាទជុំបានមកយើងដឹងតាក់តងជុំបានបញ្ញៃពីបើយើងរាប់ខែ10ខែតុលានេះគេហៅថាតាមសុរិយគតិបាទបើតាមច័ន្ទគតិបាទមានយើងរាប់តាមចារកតិមានមានគុណផលចែកអីចឹងទៅបាទចេះសាតអីចឹងទៅណាបាទអញ្ចឹងសួរថាតើខែតុលាត្រូវនឹងខែមួយណានៃខែទាំង12តាមចារកតិអ្នកណាគេអ្នកជ្រើសរើសយកចម្លើយអសត់គាត់ខ្ញុំមកមូលហេតុអីព្រោះខ្ញុំគិតថាស្រាបហើយនឹងអាសាទនេះគឺមិនមែនទេបាទហ្នឹងហើយប៉ុន្តែវាតាក់ស្ទើរដោយសារមិត្តភក្តិខ្ញុំគេច្បាស់ថាបរិបទប៉ុន្តែខ្ញុំមានអារម្មណ៍ថាអសត់ចុះមិនបានច្បាស់ទៅលើចម្លើយទី1ផលិតបត់ហ្នឹងព្រោះថាតាមរបអាសាទស្រាតហ្នឹងគឺក្នុងខែ7ខែ8អូដល់ពេលអញ្ចឹងបន្ទាប់ហ្នឹងគឺផលិតបត់អាសាទយើងអញ្ចឹងវាអាចនឹងឆ្លងក្នុងខែ9ខែ10ហ្នឹងបាទព្រមយ៉ាងទៀតព្រោះខែយើងអត់អាចថ្ងៃមួយដូចគ្នាអញ្ចឹងវាមានតកដាដល់ពេលអញ្ចឹងវាអាចឆ្លងអញ្ចឹងបានវាអត់ច្បាស់ទាំងពីរហ្នឹងអូបាទឥឡូវនេះខ្ញុំរាប់លុយជូនសម្រាប់អ្នកទាំងពីរចំពោះខែអាសាទចម្លើយទី3 10 12 14 15ដុំបាទចំនួន15ដុំស្មើនឹង60លានបាទចំណែកឯខែភក្តបុត្រ140លានរៀលរួមជាមួយនឹងរថយន្ត Mazda BT 50មួយគ្រឿងផងដែរដូច្នេះថាតើអ្នកទាំងពីរជ្រើសរើសបំបែកលុយទាំងពីរទូរួមជាមួយរថយន្តនេះអាចធ្វើឲ្យអ្នកទាំងពីរបន្តទៅសំណួរទី2ឬក៏យ៉ាងណាសំណួររបស់យើងសួរថាតើខែតុលាត្រូវនឹងខែមួយណានៃខែទាំង12តាមច័ន្ទគតិដូច្នេះសូមទៀងទាត់ចម្លើយដូចតទៅYeah!
ត្រឹមត្រូវពីខេត្តខណ្ឌបនចឹងអ្នកជំនាញនៅសាលលុយចំនួន140លានរួមជាមួយនឹងរថយន្ត Mazda BT50 ដើម្បីបន្តទៅសំណួរទី2បាទឥឡូវនេះអ្នកទាំងពីរសូមមើលទៅកាន់ LED ដែលបង្ហាញជូនប្រាក់នៅសល់ចំនួន140លានរៀលរួមជាមួយនឹងរថយន្ត Mazda ចំណែកឯប្រធានបទសំណួរទី2នេះគឺសំណងបុគ្គល3សំណងបុគ្គលបុគ្គល3ខ្ញុំឯងគិតថាមកលើយកបុគ្គល3ព្រោះវាច្រើនព័ត៌មាននៅក្នុងបុគ្គល3យើងអាចមើលដឹងច្រើនជាងយ៉ាងបើសំណងពីច្រើនណាស់ដល់យកបុគ្គល3អូខេអូខេសម្រាប់យកបុគ្គល3បងបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទបុគ្គល3សូមមកតការទូចម្លើយ1294 1295 1296 1293បាទសូមមើលទៅកាន់សំណួររបស់យើងខ្ញុំតើជីតាខ្វាន់បានចូលមកស្រុកខ្មែរនៅសម័យអង្គរកាលពីឆ្នាំណាសម័យក៏ជីតាខ្វាន់អត់ស្គាល់ជាចិនដែលមកខ្មែរដំបូងគេបាទចឹង1294 1295 1296ឬក៏1293សូមពិភាក្សាបាទអ្នកទាំងពីរមានពេលវេលា60វិនាទីសូមសំណាងឡតាមឯងដឹងពីជីវិតខ្លួនជីវិតខ្លួនគឺមកពីការឆ្នាំដល់ក្នុងលោកជ័យតាមផ្លែយើងហ្នឹងចឹងមកច្បាស់ឆ្នាំដែរឆ្នាំដល់ជីវិតច្រើនអាសាឥឡូវមកឥឡូវតាដល់ហើយដល់គិតថាមួយនេះហ៎ទៅហើយទៅហើយក៏មួយ7 40ឥឡូវដាក់ពីហ្នឹងអញ្ចឹងតោះរន់ណារន់ហើយហើយដាក់30ទៀតឡើងហ៎ទៅប្រកាសបោះហើយដាក់ដាក់កៅណាទៅឲ្យកៅគូនអូនទៅមួយទៅទៅនោះដាក់កៅអាកាប់ប្រាំបាទហើយអ្នក5 6 7 8 6 5 5 5 4 2 1អស់មកហើយបាទជីតាខ្វាន់បាទបើសិនជាសួរទៅគឺបងប្អូនយើងទាំងអស់គ្នាប្រកាសស្គាល់ហើយជីតាខ្វាន់បាទអ្នកដែលគាត់សេពីប្រវត្តិសាស្ត្រអាកាលពីសម័យអង្គរមកបាទបាទអញ្ចឹងគឺយើងដឹងប្រវត្តិសាស្ត្រច្រើនដែរតកតងជីវភាពបាប្រជាជននៅក្នុងសម័យអង្គរប៉ុន្តែមិនក៏មានសោឡាននេះសោរជន Mazda BT50 នេះមកនៅចម្លើយទី2វិញហ៎ចាំខ្ញុំធ្លាប់ទៅឃើញហ្នឹងគ្រាន់ថាប្រហែលអាចពេលខ្លះគាត់អាចនៅក្នុងអង្គរគាត់អាចចន្លោះពីឆ្នាំណាឆ្នាំណាដែលគាត់មកខ្មែរអញ្ចឹងណាបាទតែពេលអញ្ចឹងអត់ប្រកាសប៉ុន្តែគ្រាន់ថាដូចជានៅច្បាស់ប្រហែលខ្លះខ្លះពេជ្រ7ពេជ្រ7ទុកបង295ហ្នឹងបាទអរគុណឥឡូវនេះរាប់លុយជូនបាទអ្នកទាំងពីរចម្លើយទី1 1294មានលុយ6ដុំបាទ24លានបាទចំណែកឯសម្រាប់លុយចម្លើយទី3 1296 10 12ដុំបាទស្មើនឹង48លានបាទនឹងចម្លើយទី2 1295មានលុយ68លានរថយន្ត Mazda BT50ប្រិមត្តរដ្ឋស្នេហជនថាតាជីតាខ្វាន់បានមកដល់ប្រទេសកម្ពុជានៅក្នុងឆ្នាំណាចូលមកប្រទេសខ្មែរយើងនៅក្នុងឆ្នាំណាអ្នកទាំងពីរអាចបន្តទៅសំណួរក្រោយឬក៏យ៉ាងណាដូច្នេះសូមផ្ទៀងផ្ទាត់ដូចតទៅស្ទាក់ស្ទើរបាទស្ទាក់ស្ទើរសោឡានេះនឹងបើមិន96 95បាទតែសុភិសិពលឲ្យឃើញ95វិញបាទខ្ញុំមិញដូចប៉ិនដល់ពេលខ្ញុំគិតថាថ្ងៃកណ្ដាលខ្ញុំកាត់ថ្ងៃ5ដល់ពេលហ្នឹងសុខចិត្តថាយកសំណាំងថ្ងៃកណ្ដាលខ្លួនឯងចុះ
ប៉ុន្តែយើងវាពិបាកណាស់ព្រោះថាត្រឡប់ពីមួយឆ្នាំទៅមួយឆ្នាំវាបបហើយគ្នាបងហាប់ហើយគ្នាពេកលោកហួយទៅភូមិវប្បធម៌ឥឡូវចាំចាំដឹងថា1296បាទចម្លើយត្រឹមត្រូវតែរាល់កម្មវិធីគឺអញ្ចឹងបាទដាក់ឲ្យយើងឃើញមកផ្លែផ្លែហ្នឹងគឺយើងអត់ចាប់អារម្មណ៍បាទអរគុណប្រិយមិត្តទូទាំងស្រីជនសម្រាប់អ្នកទាំងពីរគឺនៅសល់លុយ48លានរៀលបាទបីបន្តទៅសំណួរក្រោយប៉ុន្តែមុននឹងបន្តពីកម្មវិធីសំពែអញ្ញាសម្រាប់បន្តិចសិនមានឱកាសបន្តទៅសំណួរទី3បាទលុយក៏សល់ច្រើនដែរខ្ញុំមើលទៅក្រាស់ក្រៅជាង10000ដុល្លារដែរបើសិនជាកែអញ្ចឹងយើងពិភាក្សាអញ្ចឹងខ្ញុំជឿថាអាចនឹងដល់សំណួរបញ្ចប់ឬក៏សល់លុយទាំងអស់ថាបានដែរណាអញ្ចឹងជូនពរណាវិរៈជូនពរណាបាទអរគុណច្រើនបងបាទអរគុណឥឡូវយើងបន្តទៀតសូមមើលទៅកាន់ LED ដែលបង្ហាញបាទនេះគឺជាប្រាក់របស់អ្នកទាំងពីរមានចំនួន48លានរៀលបាទចំណែកឯប្រធានបទសំណួរទី3នេះគឺស្ថាបត្យកម្មផ្សារស្ថាបត្យកម្មផ្សារបាទបើឯងឯងគាត់ថាផ្សារឯងដឹងច្រើនជាងអូខេបងមកច្បាស់ផ្សារអូខេជ្រើសយកផ្សារបងខ្ញុំយកផ្សារបងយកផ្សារបាទបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទផ្សារសូមមើលទៅកាន់ទូចម្លើយ43ម៉ែត្រ42ម៉ែត្រ44ម៉ែត្រ41ម៉ែត្រចំណែកឯសំណួររបស់យើងខ្ញុំសួរថាតើស្លាបនីមួយនីមួយរបស់ផ្សារធំថ្មីមានប្រវែងប្រមាណអត់ឆ្ងាយទេនៅក្នុងរាជធានីភ្នំពេញជីកកាត់ប្រមាណដងឥឡូវរាប់បើសិនជាខាងវិរៈជីកប្រមាណដងហើយតាំងពីខ្វែងមកអូច្រើនណាស់បងព្រោះខ្ញុំមិនហ៊ាននៅជិតនងដែរបងរាប់មើលនងណាបាទបាទអញ្ចឹងយើងស្មានមើលណាតើតាស្លាបស្គាល់ស្លាបស្លាបផ្សារថ្មីបាទបាទខ្នៃខ្នៃបាទមាន43ម៉ែត្រ42ម៉ែត្រ44ម៉ែត្រនិង41ម៉ែត្រថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវសូមស្នងឡឥឡូវនេះសាវាច្រើនសូមគប់ធ្វើម៉ែត្រពីខែគ្នាដែរតែអញ្ចឹងលេខដែរសេះគូតែអត់អាចទេអញ្ចឹងមានលេខគូគូគេចៃចៃបំឡងគូសេះក៏អត់ចៃអាសាបាទអឺហើយតាមមួយទៀតឯងគេថាលេខ2ចាញ់លេខគូឬមកលេខសេះ40លេខគូតែ2ហ្មងដូចម៉េចឥឡូវខាងខាងតែគាត់ច្រាជាងខាងនេះឥឡូវបាច់ពី3ចឹងអូខេ30ពី3ចឹងឥឡូវបាច់ខាងនេះតែអាចសំលើដែរហ៎អូខេឥឡូវអបហើយឥឡូវមកទៀតមិនហ៎អាចសំលើដែរតបតែបាច់បាច់បាច់3 7ប្រាំមួយប្រាំបួនបីពីរមួយបាទអាចជាចំណេះដឹងទូទៅមួយដែរបាទផ្សារថ្មីបាទខ្ទង់ខ្សែប៉ុន្តែមិនដឹងខ្សែប៉ុន្មានទេមានច្រើនខ្សែ1ខ្សែ4ខ្សែ2ខ្សែ3សូមជម្រាបជូនថាចម្លើយទី3 44ម៉ែត្រអ្នកទាំងពីរយកលុយដាក់6ដុំ24លានបាទចម្លើយទី2 42ម៉ែត្របាទមានចំនួន16លានហើយនឹងចម្លើយទី1 43ម៉ែត្រមានចំនួន8លានបាទមិនបានគិតថាខ្នែងឬក៏ស្លាបរបស់សាធំថ្មីហ្នឹងមានប្រវែង44ម៉ែត្រព្រោះថាតូបសាសាគេធ្វើខណ្ឌខណ្ឌមកតូបតូបស្មើគ្នាអញ្ចឹងបងអញ្ចឹងបើសិនជាគេពិចារណាគេអាចធ្វើលេខគូបាទបាទធ្វើលេខគូបងស្រួលគេចែកចែកតូបតូបគ្នាបងព្រោះវាចែកដៃបើលេខសេះវាចែកអត់ដាច់បាទបាទហើយចំពោះចម្លើយ43ហ្នឹងអាចនឹងប្រហែលបើសិនជាគេវាស់ទាំងផ្លូវដែរបងបាទអញ្ចឹងយើងអាចលៀងក្នុងហ្នឹងអញ្ចឹងបានចម្លើយទាំងខាងក្នុងខ្លះអូអូខេបងបាទបាទអូខេត្រូវអូខេ60អូខេអស់ហើយបាទឥឡូវខំទៅមុខលុយតា24លានហ្មងគីឡូសល់ប្រិមត្តទ្រទេសនិកជនថាតើស្លាបរបស់ផ្សារធំថ្មីនៅក្នុងរាជធានីភ្នំពេញរបស់យើងមានប្រវែងប៉ុន្មានម៉ែត្រ43ម៉ែត្រ42ម៉ែត្រ44ម៉ែត្រឬក៏41ម៉ែត្រដូច្នេះសូមទៀងទាត់ចម្លើយដូចតទៅបាទអរគុណបាទ
ាបងឥឡូវនេះអ្នកទាំងពីរមានឱកាសបន្តទៅសំណួរក្រោយសំណួរទី4ប្រាក់24លានគិតត្រូវបាទឥឡូវទៅតទៀតចូលដល់សំណួរទី4អូខេបងសំណាងល្អណាស់ទាំងពីរនៅសល់លុយចំនួន6ដុំ24លានឬក៏6000ដុល្លារចូលដល់សំណួរទី4កម្មវិធីរបស់យើងខ្ញុំផ្លាស់ប្ដូរលក្ខខណ្ឌបាទតិចទេបាទគឺរៀងរាល់ដងតែកាត់មួយទូចម្លើយនេះចេញទូខាងដើមនេះចេញទុកតែ3ទូតែប៉ុណ្ណោះបាទគិតថាចម្លើយណាត្រឹមត្រូវអាចយកដាក់បានប៉ុន្តែសុំទុកមួយទូនៅទំនេរយល់ទេបាទបងបាទបាទបងបាទណាបាទបងបាទដូច្នេះសូមចាប់ផ្ដើមបន្តសូមមើលទៅកាន់ LED ប្រាក់24លានចំណែកឯប្រធានបទសំណួរទី4នេះគឺភ្នំឈ្មោះភ្នំនឹងឈ្មោះបាទបាទឈ្មោះរបស់ភ្នំភ្នំដែលមានឈ្មោះបាទមានច្រើនភ្នំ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 មានទឹកជាងឈ្មោះហ្នឹងណាបាទប៉ុន្តែអាចសួរពីកពស់ឬមួយអីប៉ុន្តែឯងជឿចិត្តមិត្តឯងឥឡូវស្គាល់ភ្នំច្រើនឬមួយក៏តែគេថាឈ្មោះវាគេថាឈ្មោះមិត្តភ័ក្ដិឯងហើយនឹងឯងប្រហែលជាអាចដឹងពីអ្នកល្បីល្បីអីច្រើនជាងអូខេឬក៏អត់តែឈ្មោះយើងបាទអូខេយើងយកឥឡូវយកឈ្មោះយកឈ្មោះបាទបងបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទឈ្មោះអាចថាម្ដងទៅសួរផងសេះផាយទៅសេះផាយទៅច្រៀងដោយណាគេអញ្ចឹងទៅគ្រាន់ច្រៀងលេងច្រៀងណាឥឡូវយើងមើលទូចម្លើយដែលបង្ហាញជូន1987 1988 1989អាសូមមើលទៅកាន់សំណួររបស់យើងខ្ញុំតើប្រទេសភូមាបានបដូរឈ្មោះទៅជាប្រទេសមីយ៉ាន់ម៉ានៅឆ្នាំណា1987 1988ឬក៏1989ស្គាល់ភូមាអត់ស្គាល់បងស្គាល់មីយ៉ាន់ម៉ាអត់ស្គាល់បងបាទអញ្ចឹងដូរទៅឆ្នាំណាពីភូមាមកឈ្មោះមីយ៉ាន់ម៉ាចិត្តតែលេងនេះដល់ពេលបាទសិក្សាហើយតោះឥឡូវមានសំណាងល្អ60វិនាទីអរគុណបងចំពោះមើលចំពោះឆ្នាំវិញឯងកាលឆ្នាំនេះទៅតាមមិនគិតព្រោះថាចំពោះឆ្នាំនេះវាវាច្រើនជាងព្រោះកាលឆ្នាំនេះមានព្រឹត្តិការណ៍ច្រើនណាស់ហើយឡើងឆ្នាំនេះណាឯងចិត្តយ៉ាងដែរឯងកាលឆ្នាំ គ្រាន់តែបដូរឈ្មោះពីភូមាមកមីយ៉ាន់ម៉ានៅក្នុងឆ្នាំណាសំណួរនេះគឺគេហៅថាសំណួរតាក់ទងជាមួយនឹងអាស៊ានបាទហ្នឹងហើយបងបាទអញ្ចឹងអាចថាថ្ងៃក្រោយយើងត្រូវដឹងពួកយើងក៏ចូលជាសមាជិកអាស៊ានដែរបាទមិនមែនថាចាំតោះយើងចេះនៅក្នុងស្រុកខ្មែរអត់ចាំសួរអីតាក់ទងទៅលើភូមាយើងមិនដឹងតែប៉ុណ្្នឹងត្រូវដឹងការអភិជាជនភូមាក៏ដឹងរឿងប្រវត្តិរបស់យើងបាទដឹងប្រវត្តិរបស់ប្រទេសផ្សេងផ្សេងដទៃទៀតបាទយើងក៏ត្រូវដឹងពីគេដែរបាទបាទប៉ុន្តែគាត់ថាអត់ច្បាស់យើងមិនប្រកាសហ្នឹងហើយបងបាទអញ្ចឹងមិនដឹងថា8លានហ្នឹងឆ្លើយទី2 1988 16លាន1989ជាចម្លើយត្រឹមត្រូវឬក៏1982ចម្លើយត្រឹមត្រូវទេ87 87ហ្នឹងហើយឥឡូវចង់ដឹងអត់បាទចង់ចង់ច្បាស់ណាហើយចាំណាថ្ងៃក្រោយបាទបាទទោះបីអស់លុយក៏ដោយណាហ្នឹងហើយបងបាទអូខេថាតើប្រទេសភូមាបដូរទៅជាប្រទេសមីយ៉ាន់ម៉ានៅក្នុងឆ្នាំណាដូច្នេះសូមទៀងទាត់ចម្លើយដូចតទៅសំរេចសម្រាប់បន្តិចសិនហើយពួកអស់មកវិរៈហើយហើយបងបាទហើយបងលីងប៉ះទេប៉ះហើយប៉ះវិញតែហាក់ដល់ដល់ណប់ប៉ប៉ណប់ចាំគេទៅវិញចាំគេទៅវិញហ្មងណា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 ស្ងៀមស្ងៀមតែនេះអាចភ្លែកអាតែរើបានតែមួយគេរើច្រើនណាណាតែអាចភ្លែកហ្នឹងហើយណាស់ណាបាទបាទ
ប្រិមត្រូវទស្សនិកជនថាតើនៅក្នុងសំណួរនេះអ្នកទាំងពីរអាចឆ្លងផុតឬក៏យ៉ាងណាដូច្នេះមុននឹងបើកទទួលនេះកម្មវិធីរបស់យើងខ្ញុំបានសួរថាតើប្រទេសភូមាបានបដូរឈ្មោះទៅជាប្រទេសមីយ៉ាន់ម៉ានៅក្នុងឆ្នាំណាឆ្នាំ1987ចម្លើយទី1មិនបានដាក់ប្រាក់ចម្លើយទី2 1988មានលុយចំនួន8លានរៀលនិងចម្លើយទី8មានទឹកប្រាក់16លានរៀលឆ្លើយថា1989មិនដឹងថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវទេវាតែទៀបទាត់ដូច្នេះសូមទៀងទាត់ដូចតែទេលុយច្រើនយើងនឹងសល់បន្តសំណួរទី5ទៀតអបអសាទរ1ហើយលើនេះអ្នកទាំងពីរមានឱកាសបន្តទៅសំណួរទី5បាទសំណួរទី5លុយក៏នៅសល់4000ដុល្លារ16លានរៀលសូមមើលទៅកាន់ LED ជាបន្តប្រាក់ចំនួន16លានរៀលសូមមើលទៅកាន់ប្រធានបទទាំងពីរប្រធានបទពាក្យប្រធានបទកោះពាក្យនឹងកោះពាក្យមានច្រើនណាតែប៉ុន្តែយើងអាចយល់ដឹងច្រើនជាងកោះពួកកោះយើងអាចយើងអត់សូវអាសាទៅកោះអញ្ចឹងយើងអត់សូវស្គាល់ទេកោះយើងអត់សូវដឹងទេអូខេយកពាក្យបងយកពាក្យណាបាទបងបាទនេះទាំងពីរជ្រើសរើសយកណាប្រធានបទពាក្យបាទគេថាស្រួលណាមិនស្រួលបងពិបាកពិបាកដែរប៉ុន្តែនឹងគេថាអាចយល់ដឹងច្រើនជាងបាទអញ្ចឹងសូមមើលទៅកាន់ទូចម្លើយក្រចកកំភួនដៃក្បាលជង្គង់ដូចមិនឆ្ងាយទេនៅនឹងបាទវរៈមានកពួនណៃអត់បាទមានកពួនណៃអត់មានបងអបាទហើយចុះស៊ីហាប់ស៊ីហាប់ស៊ីហាប់មានក្បាលជង្គង់អត់មានបងមកគូមកគូបាទបាទអរគុណកញ្ចក់កពួនដៃក្បាលជង្គង់សូមមើលទៅកាន់សំណួរតាមពាក្យរាជសព្ទតាព្រះជានុមានន័យដូចម្ដេចកញ្ចក់កពួនដៃឬក៏ក្បាលជង្គង់សូមគិតពិភាក្សាហើយក៏សូមសំដែងឡងអូខេព្រះជានុជានុមានតែស្ដាប់អីយើងដឹងមានតែស្ដាប់របស់បានបាទបាទតាត់ខាងខាងព្រះជានុចាក់តងច្រើនតែឯងគិតថាយើងត្រូវពិភាក្សាលើពីអាចនឹងមិនចោតែឯងគិតថាច្រើន40ហើយគិតថាឥឡូវចោនេះឯងគុំបាទគុំឯងមានរងថាយើងឯងពិភាក្សាលើជានោះជាជា30នេះវាបបាក់ដែរព្រោះថាយើងពិភាក្សា2ហ្នឹងយើងអត់ស្គាល់ដឹងមកពាក្យផ្សេងមកមកយើងអាចដឹងជាប្រើទៅខ្ញុំគាត់គេសាអីតណេតអីហើយជានោះតែឥឡូវឯងក៏ថាបើថាខ្ញុំទៅចោលខ្ញុំចោលឡូឯនេះមួយណាអូខេប្រហែលគេណាទៅណាទៅហេ4 5 6 7 8 9 10ខំ2នេះព្រះជានុបាទព្រះជានុឥឡូវស្គាល់ពាក្យរាជសព្ទអីខ្លះមានមកតួខ្លួនកេសាព្រះកេសាព្រះអស់ព្រះកេសាអីគេប្រកេសក្បាលបាទកេសាសក់សក់កេបកេសក្បាលបាទណេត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 ព្រះអោដូចមាត់ណេះព្រះអោហ៎ព្រះអោព្រះអោអោអូហ្នឹងហើយព្រះអោមាត់ហើយទៀតអឹមតិចស្គាល់ច្រើនព្រះបាទព្រះបាទជើងណាបាទអូយីស្គាល់ច្រើនណាបាទអញ្ចឹងបានន័យថាការសម្រេចចិត្តរបស់នេះទាំងពីរក្បាលជង្គង់គឺមាន100ច្រើនបាទគិតថាក្បាលជង្គង់នេះគឺព្រះជានុបាទកំពួនដៃអត់មានទេកញ្ចក់អត់មានទេបាទមានមានកញ្ចក់មាន4លានបាទតើតើអ្នកទាំងពីរអាចបន្តទៅសំណួរទី5បានដែររត់ប្រាក់6 5មកទី5បាទដូច្នេះអ្នកទាំងពីរមានឱកាសឬក៏យ៉ាងណាសូមទៀងទាត់ចម្លើយដូចតទៅទី6ហើយយើងចូលទី5
តិចតិចតិចបញ្ហាអត់បញ្ហាអោខ្ញុំសូមពាក់កណ្ដាលបានហើយនេះអញ្ចឹងត្រៀមហើយនៅបាទបាទត្រៀមហើយអ្នកទាំងពីរចូលដល់សំណួរទី6សូមមើលតកាន់ LED ប្រាក់ចំនួន12លានរៀលប្រធានបទសំណួរទី6នេះគឺប្រាសាទសัตว์និងសัตว์សัตว์មានច្រើនសัตว์ប្រាសាទយើងក៏ច្រើនយើងក៏ច្រើនប៉ុន្តែសัตว์យើងអាចដឹងច្រើនហ្នឹងហើយទៅចាត់សួរពីឆ្នាំយើងពិបាកអញ្ចឹងអាចសัตว์សัตว์តែសួរឆ្នាំអូខេតោះសัตว์សัตว์បាទយកសัตว์បងអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទសัตว์ហេច្បាស់ណាច្បាស់ហើយបងសូមមើលកាន់ទូចំឡើយគ្រោះក្រោមបាទដីរនាកមាត់ខ្លាឥឡូវនេះសូមមើលទៅកាន់សំណួររបស់យើងខ្ញុំតើតំបន់ចម្រោកសត្វស្លាប់មួយណាដែលស្ថិតនៅក្នុងខេត្តសៀមរាបគ្រោះក្រោមដីរនាកឬក៏មាត់ខ្លាខេត្តសៀមរាបណាបាទដូច្នេះសំណួរទី6ហើយសូមអ្នកទាំងពីរសំណាងឡោតាមដឹកមុតខ្លាដូចជាបាទកំបាំងតែដូចជានៅបាត់ដងហើយគិតថាដីទៅនេះហើយនឹងក្រោមពូមុតខ្លាដូចជាអាសអាមុតខ្លាចាអឺហើយហើយតាមអត់ទៅច្បាស់ដែរគាត់ណាច្បាស់ដែរប៉ុន្តែឯងមានអារម្មណ៍ថាខ្លួនក្រោមផែនដីប៉ុន្តែយើងអាចតែចាញ់គ្នាបានណាឥឡូវគិតថាកាត់តាមមុតខ្លាយ៉ាងព្រោះតាមដឹងរបស់ខ្លាខ្ញុំខ្លាយើងខ្ញុំខ្លាខ្ញុំខ្លាខ្លានៅខាងខាងបាច់បាត់ដំបងអីទេមុតខ្លាតាមសើមិនថាអញ្ចឹង3រៀលគ្រោះក្រោមខាង3រៀលហ្នឹងហើយសម្រាប់បាយបាច់ឡើយពីនឹងបាច់ពីណាទេ20ឡើងទៅទៀតដាក់គ្រោះក្រោមទៀតហើយដាក់បញ្ញាឡើយគ្រោះក្រោមទី3រៀលប្រាំបួនប្រាំបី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 មាននៅនឹងមានអ្នកណានៅខេត្តសៀមរាបឯងសុខសំណើបបងប្អូនអូនេះស្ងាត់ដែរអញ្ចឹងសួរអ្នកខេត្តសៀមរាបដឹងបងប្អូននៅខេត្តសៀមរាបណាឆ្លើយត្រូវហើយប៉ុន្តែក្រៅពីអ្នកខេត្តសៀមរាបគាត់ដឹងហើយតាមរយៈឯកសារបាទបានមើលឬក៏គាត់អាចឆ្លប់ទៅលេងផងព្រោះថានេះគឺជាតំបន់ជំរកសត្វស្លាប់បាទជាពិសេសគឺភ្ញៀវបរទេសគាត់ចូលចិត្តណាស់បាទគាត់ជិះទូកគាត់ទៅតាមតាមទៅលេងបាទមើលបាទមើលជំរកប៉ុន្តែមិនដឹងថាតើជំរកសត្វស្លាប់មួយណាដែលស្ថិតនៅក្នុងខេត្តសៀមរាបទេមានគ្រោះក្រោមដីរនាកឬក៏មាត់ខ្លាមូលហេតុអីបានយកលុយ2ដុំ8លានដាក់ចូលទៅក្នុងចម្លើយទី1បាទគ្រូក្រោមចំពោះខ្ញុំទី1មាត់ខ្លាខ្ញុំអាចឆ្លប់ប្រហែលប្រហែលលឺដែរព្រោះខាងនោះដូចខាងនៅប៉ែតបាត់ដំបងអីចឹងព្រោះច្បាស់ដែរគាត់ថាអាចយើងអាចប្រហែលបានមាត់ខ្លាបាទដល់ពេលខាងគ្រូក្រោមហ្នឹងឯចាំឈ្មោះហ្នឹងក៏ទៅជាធ្លាប់ដែរព្រោះថាតំបន់អភិរក្សយើងមានច្រើនគាត់ថាតាមតំបន់មួយហ្នឹងវាតែតែមានថាដូចជាស្រុកមួយកាកន្លែងមួយហ្នឹងដែលគេសម្គាល់បាទគេដាក់ឈ្មោះអញ្ចឹងបាទអញ្ចឹងខ្ញុំប្រហែលអាហ្នឹងវាជាងគេបាទព្រោះហាប់វិញហាប់បាទសម្រាប់ខ្ញុំក៏ស្តៀងនឹងមិត្តភ័ក្តិខ្ញុំដែរគិតទៅតំបន់ទាំងអស់នេះស្ទើរតែអត់ធ្លាប់ស្គាល់អត់ធ្លាប់ស្គាល់ប៉ុន្តែលេងយើងមកលេងកម្មវិធីនេះចំណេះដឹងយើងមានកំណត់ប៉ុន្តែអារម្មណ៍យើងប្រើអារម្មណ៍ហើយនឹងប្រើដូចថាសំណាងបាទអញ្ចឹងអារម្មណ៍របស់ខ្ញុំគឺនៅចំឡោយទី1គឺគ្រោះក្រោមច្រើនជាងក្រោមបាទបងបាទប្រិយមិត្តទស្សនិកជនថាតើអ្នកទាំងពីរមានសំណាងអាចបន្តទៅសំណួរផ្ដាច់ព្រោះដែលជាសំណួរទី7នៅក្នុងកម្មវិធីរបស់យើងខ្ញុំបានដែរឬអត់ចំឡោយទី1មាន8លានរៀលឆ្លើយថាគ្រោះក្រោមចំឡោយទី2មាន4លានរៀលឆ្លើយថាដីរនាកថាតើលុយដែលមាននៅលើតុកនេះនៅលើទូចំឡោយនេះនៅឬក៏ទៅទៀងតចម្លើយទៅតទៅមកគ្រប់យ៉ាងដំណើរការមកហើយយើងជឿជឿជឿណាស់អានេះជឿអត់បងស្រាយបាទបងនៅក៏ឱបធ្លាក់ក៏ឱបមិនបានលុយក៏ឱបចូលរួមសោកស្ដាយដែរវិរៈបាទបាទស៊ីហាប់ប
បាទតំបន់ដែលជាជំរកសត្វស្លាបនៅក្នុងខេត្តសៀមរាបមានឈ្មោះថាតំបន់ជំរកវត្តខ្លាបាទគិតស្ទុយវិញណោះតាយបាទ3សំនួរ4សំនួរហើយមុនតំបន់យើងមានប្រហាក់ប្រហែលគ្នាបាទគ្រូតំបន់មានច្រើនបាទបីឲ្យឈ្មោះខ្លាមាន2កន្លែងទៀតបាទបាទអត់អីទេបាទយ៉ាងណាសូមសរសើរដល់អ្នកទាំង2ដែរដែលតស៊ូតាំងពីសំណួរទី1រហូតទៅដល់សំណួរទី6និងឈានដល់សំណួរដាច់ប្រត់ហើយប៉ុន្តែអកសលបាទឆ្លើយយើងគិតខុសបន្តិចបាទប៉ុន្តែធ្វើឲ្យបងប្អូនយើងគាត់សុបាយគាត់ពេញចិត្តមែនតើអញ្ចឹងមានអីចង់និយាយទេស្ញាប់បាទសម្រាប់ខ្ញុំផ្ទាល់គឺមានចិត្តត្រេកអរហើយក៏រន្ធត់ហើយក៏សុបាយរីករាយខ្លាំងណាស់បាទតែបានដែលទូរទស្សន៍រស្មីហងមាស HDTV បានផ្ដល់ឱកាសឲ្យរូបខ្ញុំបាទជាមួយនឹងសម្លាញ់បាទដល់ស្និទ្ធស្នាលនេះបាទបានមកចូលរួមក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកហើយបានបញ្ចេញនៅចំណេះដឹងក៏ដូចជាទេពកោសលខ្លួនឯងបន្តិចបន្តួចតែជួយបងប្អូនទាំងអស់គ្នាបានទស្សនាក៏មានអារម្មណ៍ថាសប្បាយរីករាយមែនទែនដែលបានចូលកម្មវិធីនេះបាទស្ដាយតែយើងបានសប្បាយបានចម្រើនបាទបងបាទបាទហើយយើងបានចំណេះដឹងច្រើនក៏ដូចជាអាចធ្វើឲ្យកូនខ្មែរទាំងអស់អាចយល់ពីចំណេះដឹងទូទៅនៅក្នុងប្រទេសយើងក៏ដូចជាពិភពលោកទាំងមូលផងដែរបាទអរគុណសូមអរគុណបងបាទខ្ញុំក៏សូមអរគុណដល់ស្ថានទីទូទៅហងមាសដែលបានអនុញ្ញាតពួកខ្ញុំបានចូលលេងនៅកម្មវិធីដែលមានចំណេះដឹងដែលអាចទទួលបានចំណេះដឹងច្រើនបែបនេះបងបាទហើយយ៉ាងទៀតយើងអាចយល់ដឹងច្បាស់ណាស់ថាចំណេះដឹងវាមានការកំណត់ទេបងព្រោះដូចជាចេះច្រើនប៉ុណ្ណាក៏នៅការរៀនមានការរៀនបន្ថែមយល់ដឹងបន្ថែមដែរបងលាយណាស់បាទរហូតណាបាទចឹងអរគុណច្រើនដល់អ្នកបងបាទបានការចូលរួមយ៉ាងណាក៏ដោយគឺសូមសរសើរអ្នកទាំងពីរខ្លាំងបាទកំណត់តែដឹងទៅច្រើនណាអរគុណសង្ឃឹមថាឱកាសក្រោយយើងនឹងបានជួបគ្នាសាជាថ្មីបាទប្រិមត្តទូរទស្សនិកជនសម្រាប់កម្មវិធី200មីលានបានច្រប់ពី10ពេលវេលាដែលត្រូវគ្រប់គ្នាពីរំប្រិមត្តទូរទស្សនិកជនហើយដូច្នេះនៅសប្តាហ៍ក្រោយលោកអ្នកនឹងបានឃើញនៅបេក្ខជនដែលខ្លាំងជាបន្តទៀតដើម្បីចូលមកបង្ហាញនូវសមត្ថភាពចូលមកដើម្បីដណ្ដើមនូវប្រាក់រង្វាន់រហូតដល់ទៅ200លានដណ្ដើមយកនៅរថយន្ត Mazda BT50 ជាបន្តនៅសប្តាហ៍ក្រោយកម្មវិធីរបស់យើងខ្ញុំសូមជម្រាបជូនថាបើសិនជាលោកអ្នកចង់ចូលរួមគឺងាយស្រួលបំផុតគ្រាន់តែលោកអ្នកទូរស័ព្ទប្រកាន់លេខ024 640095ប្រិមត្តទូរទស្សនិកជននៅក្នុងកម្មវិធី200មីលានមកនឹងត្រប់រដូវកាលទី2នេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភធំនិងដល់ពេលខ្ញុំគិតថាថ្ងៃកណ្ដាលខ្ញុំកាត់ថ្ងៃ5ដល់ពេលហ្នឹងសុខចិត្តថាយកសំណាំងថ្ងៃកណ្ដាលខ្លួនឯងចុះប៉ុន្តែយើងគន់ថាវាពិបាកដែរព្រោះថាត្រឡប់ពីមួយឆ្នាំទៅមួយឆ្នាំវាបបហើយគ្នាបងហាប់ហើយគ្នាទៅលោកប្រយទៅភូមិវប្បធម៌ឥឡូវចាំដឹងថា1296បាទចម្លើយត្រឹមត្រូវតែរាល់កម្មវិធីគឺចឹងបាទដាក់ឲ្យយើងឃើញមកផ្លែហ្នឹងគឺយើងអត់ចាំអារម្មណ៍បាទអរគុណប្រិយមិត្តទូរទស្សនិកជនសម្រាប់អ្នកទាំងពីរគឺនៅសល់លុយ48លានរៀលបាទបីបន្តទៅសំណួរក្រោយប៉ុន្តែមុននឹងបន្តពីកម្មវិធីសំពែអញ្ញាសម្រាប់បន្តិចសិនមានឱកាសបន្តទៅសំណួរទី3បាទលុយក៏សល់ច្រើនដែរខ្ញុំមើលទៅក្រាស់ក្រែលជាង $10,000ដែរបើសិនជាផ្កាយអញ្ចឹងយើងពិភាក្សាអញ្ចឹងខ្ញុំជឿថាអាចនឹងដល់សំណួរបញ្ចប់ឬក៏សល់លុយទាំងអស់ថាបានដែរណាដល់ជូនពរណាវិរៈជូនពរណាបាទអរគុណច្រើនបងបាទអរគុណឥឡូវយើងបន្តទៀតសូមមើលទៅកាន់ LED ដែលបង្ហាញបាទនេះគឺជាប្រាក់របស់អ្នកទាំងពីរមានចំនួន48លានរៀលបាទចំណែកឯប្រធានបទសំណួរទី3នេះគឺស្ថាបត្យកម្មផ្សារស្ថាបត្យកម្មផ្សារបាទបើឯងអញគិតថាផ្សារអាចដឹងច្រើនជាងអូខេបងមកច្បាស់តាអូខេជ្រើសរើសផ្សារបងខ្ញុំយកផ្សារបងយកផ្សារបាទបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទផ្សារសូមមើលទៅកាន់ទូចម្លើយ43ម៉ែត្រ42ម៉ែត្រ44ម៉ែត្រ41ម៉ែត្រចម្លែកឯសំណួររបស់យើងខ្ញុំសួរថាតើស្លាបនីមួយនីមួយរបស់ផ្សារធំថ្មីមានប្រវែងប្រមាណអត់ឆ្ងាយទេនៅក្នុងរាជធានីព្រំពេញជីកកាត់ប្រមាណដងឥឡូវរាប់បើសិនជាខាងវិរៈជីកប្រមាណដងហើយតាំងពីខ្វែងមកអូច្រើនណាស់បងព្រោះខ្ញុំមិនហ៊ាននៅចិត្តនងដែរបងរាប់មើលដងណាបាទបាទអញ្ចឹងយើងស្មានមើលណាតើតាស្លាបស្គាល់ស្លាបស្លាបសាថ្មីបាទបាទខ្នៃខ្នៃបាទមាន43ម៉ែត្រ42ម៉ែត្រ44ម៉ែត្រនិង41ម៉ែត្រថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវសូមស្ដាងឡឥឡូវនេះសាវាច្រើនសូមគុំធ្វើម៉ែត្រពីខែគ្នាដែរតែអញ្ចឹងលេខដែរសេះគួរតែអត់អាចទេអញ្ចឹងមានតែលេខគូគួរគេចៃដល់ឡងគួរសេះគឺអត់ចៃ50បាទហើយខាងមួយទៀតឯងគេថាតែ2គួរលេខ2ចាញ់នឹងលេខគូឬមួយក៏លេខសេះ40លេខគូតែ2ហ្មងមិនមែនអញ្ចឹង
ឥឡូវខាងខាងតែច្រើនជាងខាងក្រោមឥឡូវបាច់ពីទី3ចឹងអេ30ពីទី3ចឹងឡើងបាច់ខាងនេះតែអាចសំលើដែរណាអូខេឥឡូវអផាយឡើងមកទៀតពីណាអាចសំលើដែរតបតែបាច់ឲ្យបានទេ7 5 4 3 2 1បាទអាចជាចំណេះដឹងទូទៅមួយដែរបាទផ្សារថ្មីបាទខ្ទង់ខ្សែប៉ុន្តែមិនដឹងខ្សែប៉ុន្មានទេមានច្រើនខ្សែ1ខ្សែ4ខ្សែ2ខ្សែ3សូមជម្រាបជូនថាចម្លើយទី3 44ម៉ែត្រអ្នកទាំង2យកលុយដាក់6ដុំ24លានបាទចម្លើយទី2 42ម៉ែត្របាទមានចំនួន16លានហើយនឹងចម្លើយទី1 43ម៉ែត្រមានចំនួន8លានបាទមិនបានគិតថាខ្នែងឬក៏ស្លាបរបស់សាធំថ្មីហ្នឹងមានប្រវែង44ម៉ែត្រព្រោះថាតូបសាសាគេធ្វើខណ្ឌខណ្ឌមកតូបតូបស្មើគ្នាអញ្ចឹងបងអញ្ចឹងបើសិនជាគេពិចារណាគេអាចធ្វើលេខគូបាទបាទធ្វើលេខគូបងស្រួលគេចែកចែកតូបតូបគ្នាបងព្រោះវាចែកដៃបើលេខសេះវាចែកអត់ដាច់បាទបាទហើយព្រោះចម្លើយ43ហ្នឹងអាចនឹងប្រហែលបើសិនជាគេវាស់ទាំងផ្លូវដើរបងបាទអញ្ចឹងយើងអាចលៀងក្នុងហ្នឹងអញ្ចឹងបានចម្លើយទាំងខាងក្នុងខ្លះអូអូខេបងបាទបាទអូខេត្រូវអូខេ60អស់ហើយបាទឥឡូវខនមកលុយតា24លានហ្នឹងមកគីឡូសល់ប្រិមត្តរទេសលេខជនថាតើស្លាបរបស់ផ្សារធំថ្មីនៅក្នុងរាជធានីភ្នំពេញរបស់យើងមានប្រវែងប៉ុន្មានម៉ែត្រ43ម៉ែត្រ42ម៉ែត្រ44ម៉ែត្រឬក៏41ម៉ែត្រដូច្នេះសូមទៀងទាត់ចម្លើយដូចតទៅសំណួរក្រោយសំណួរទី4ប្រាក់24លានគិតត្រូវបាទឥឡូវចតទៀតចូលដល់សំណួរទី4អូខេបងសំណាងល្អណាស់ទាំងពីរនៅសល់លុយចំនួន6ដុំ24លានឬក៏$6,000ចូលដល់សំណួរទី4កម្មវិធីរបស់យើងខ្ញុំផ្លាស់ប្ដូរលក្ខខណ្ឌបាទបន្តិចទេបាទគឺរៀងរាល់ដងតែកាត់មួយទូចម្លើយនេះចេញទូខាងដើមនេះចេញទុកតែ3ទូតែប៉ុណ្ណោះបាទគិតថាចម្លើយណាត្រឹមត្រូវអាចយកដាក់បានប៉ុន្តែសុំទុកមួយទូនៅទំនេរយល់ទេបាទបងបាទបងបានណាបាទបងបាទដូច្នេះសូមចាប់ផ្ដើមបន្តសូមមើលទៅកាន់ LED ប្រាក់24លានចំណែកឯប្រធានបទសំណួរទី4នេះគឺភ្នំឈ្មោះភ្នំនិងឈ្មោះបាទបាទឈ្មោះរបស់ភ្នំភ្នំដែលមានឈ្មោះបាទមានច្រើនភ្នំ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 មានទឹកជាងឈ្មោះហ្នឹងណាបាទប៉ុន្តែអាចសួរពីកពស់ឬមួយអីប៉ុន្តែឯងជឿចិត្តមិត្តឯងឥឡូវស្គាល់ភ្នំច្រើនឬមួយក៏តែគេថាឈ្មោះប៉ុន្តែគេថាឈ្មោះមិត្តភ័យឯងហើយនឹងឯងប្រហែលជាអាចដឹងពីអ្នកល្បីល្បីអីច្រើនជាងអូខេឬក៏អត់តែឈ្មោះយើងបាទអូខេយើងយកឥឡូវយកឈ្មោះយកឈ្មោះបាទបងបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទឈ្មោះអាចថាម្ដងទៅសួរផងសេះផាយទៅសេះផាយទៅច្រៀងដោយណាគេអញ្ចឹងទៅផ្លោះច្រៀងលេងច្រៀងណាឥឡូវយើងមើលទូចម្លើយដែលបង្ហាញជូន1987 1988 1989អាសូមមើលទៅកាន់សំណួររបស់យើងខ្ញុំតើប្រទេសភូមាបានបដូរឈ្មោះទៅជាប្រទេសមីយ៉ាន់ម៉ានៅឆ្នាំណា1987 1988ឬក៏1989ស្គាល់ភូមិអត់ស្គាល់បងស្គាល់មីយ៉ាន់ម៉ាអត់ស្គាល់បងបាទអញ្ចឹងដូរទៅឆ្នាំណាពីភូមិមកឈ្មោះមីយ៉ាន់ម៉ាចិត្តតលេងនេះទៅទៅបាទសិក្សាហើយតោះឥឡូវមានសំណាងល្អ60វិនាទីអរគុណបងចំពោះមើលចំពោះឆ្នាំវិញឯងកាលឆ្នាំនេះទៅតាមមិនគិតព្រោះថាចំពោះឆ្នាំនេះវាជាច្រើនជាងព្រោះកាលឆ្នាំនេះមានព្រឹត្តិការណ៍ច្រើនណាស់ហើយឡើងឆ្នាំនេះណាឯងចិត្តយ៉ាងដែរឯងកាលឆ្នាំ1988 1989 30 ឯងមានរំខាន់ 89 អូខេ
ba quân phi à lâu chú ba quân ai chịu chú ba phải chịu chịu ba quân bằng phai ai cho tha ba quân ba nóng bay mà ai cho bay mà chú là quân phi tha bay quân chịu chịu ba quân bay quân chịu ba phai ba phi ba quân ba quân chơi cho tao ba quân bay phi បាទមីយ៉ាន់ម៉ាឬក៏ភូមាប៉ុន្តែគ្រាន់តែបដូរឈ្មោះពីភូមាមកមីយ៉ាន់ម៉ានៅក្នុងឆ្នាំណាសំណួរនេះគឺគេហៅថាសំណួរតាក់ទងជាមួយនឹងអាស៊ានបាទហ្នឹងហើយបងបាទអញ្ចឹងអាចថាថ្ងៃក្រោយយើងត្រូវដឹងពួកយើងក៏ចូលជាសមាជិកអាស៊ានដែរបាទមិនមែនថាចាំតោះយើងចេះនៅក្នុងស្រុកខ្មែរអត់ចាំសួរអីតាក់ទងទៅលើភូមាយើងមិនដឹងតែប៉ុណ្្នឹងត្រូវដឹងការអភិជាជនភូមាក៏ដឹងរឿងប្រវត្តិរបស់យើងបាទដឹងប្រវត្តិរបស់ប្រទេសផ្សេងផ្សេងដទៃទៀតបាទយើងក៏ត្រូវដឹងពីគេដែរបាទបាទប៉ុន្តែគាត់ថាឲ្យច្បាស់យើងមិនប្រកាសហ្នឹងហើយបងបាទអញ្ចឹងមិនដឹងថា8លានហ្នឹងឆ្លើយទី2 1988 16លាន1989ជាចម្លើយត្រឹមត្រូវឬក៏1982ចម្លើយត្រឹមត្រូវទេ87 87ហ្នឹងហើយឥឡូវចង់ដឹងអត់បាទចង់ចង់ស្វាណាហើយចាំណាថ្ងៃក្រោយបាទបាទទុកបីអស់លុយក្រោយណាហ្នឹងហើយបងបាទអូខេថាតាប្រទេសភូមាបដូរទៅជាប្រទេសមីយ៉ាន់ម៉ានៅក្នុងឆ្នាំណាដូច្នេះសូមទៀងទាត់ចម្លើយដូចតទៅហើយពូអស់មកព្រះភ័យភ័យមកបាទភ័យមកលីងបាទទៅប៉ាហើយប៉ាវិញតែហាក្របណប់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 ទៅវិញទៅវិញហ្មងណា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 ស្ងៀមស្ងៀមតែនេះអាចព្រះអាតែរើបានតែមួយគេរើច្រាស់ណាណាតិចអាចធ្លាក់ទៅហើយនៅនោះណាបាទបាទប្រិមត្រទស្សនិកជនថាតានៅក្នុងសំណួរនេះអ្នកទាំងពីរអាចឆ្លងផុតឬក៏យ៉ាងណាដូច្នេះមុននឹងបើកទទួលនេះកម្មវិធីរបស់យើងខ្ញុំបានសួរថាតាប្រទេសភូមាបានបដូរឈ្មោះទៅជាប្រទេសមីយ៉ាន់ម៉ានៅក្នុងឆ្នាំណាឆ្នាំ1987ចម្លើយទី1មិនបានដាក់ប្រាក់ចម្លើយទី2 1988មានលុយចំនួន8លានរៀលនិងចម្លើយទី3មានទឹកប្រាក់16លានរៀលឆ្លើយថា1989មិនដឹងថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវទេមានតែទៀបទាត់ដូច្នេះសូមទៀងទាត់ដូចតែទេនៅលុយច្រើនយើងនឹងសល់បន្តសំណួរទី5ទៀតអបអសាទរ1ឥឡូវនេះអ្នកទាំងពីរមានឱកាសបន្តទៅសំណួរតែអត់មានរៀបរាប់នៅក្នុងបទចម្រៀងជ័យលក់នំបញ្ចុកក្នុងរឿងអនអើយស្រីអនតាទូរីតសក់លោកមិនអត់ច្បាស់សក់លោកដូចជាអត់និយាយបោះមកដូចអត់មានលឺទៅសក់មកកន្លែងសុំកន្លែងយកកន្លែងរៀបរាប់ទៀតលោកចេះហ្នឹងលោកកន្លែងរៀបរាប់លេចខ្ញុំលេចបារោលអស់លេងហើយណាលេចបារោចំហ្មងចំវាក់ហ្មងចំមិនហើយបាទផ្លោះកត្រូងសានព្រួយដល់ពេលចូលដល់ចេះលួងចុកអ៊ីផាំងហ្នឹងបាទបាទបាទអត់អីហូតោះចុះត្រួយរាំងតាមពិតបើត្រួយរាំងមានត្រួយរាំងស្នែស្និទ្ធណាត្រួយរាំងមានហូតាមានមានមានហើយផលិតផលិតក៏ដូចជារឹមចង់អូខេតោះឡើងចាំមើលជូនគូហ្មងបាទបាទផលិតមាន9ដុំហាក់កឆាត12 14 16 17ដុំបាទកឆែតចំណែកឯត្រសក់បាទត្រសក់មានប្រមាណដាក់ចូលទៅក្នុងត្រសក់ទាំងអស់ហើយដូចជា Mazda នៅហ្នឹងណារថយន្ត Mazda BT50 ហ្នឹងបាទមួយគ្រឿងនៅកន្លែងនេះបាទនៅកន្លែងនេះសូមជម្រាបជូនថាសម្រាប់លោកពូព្រមទាំងទីណែតដែលបានសម្រេចចិត្តយកលុយដាក់ចូលទៅក្នុងទូចម្លើយគឺប្របែកដល់3ទូអញ្ចឹងទូផលិតមាន36លានច្រើនកឆែត68លានច្រើនហើយតសក់96លានថែមនឹងរថយន្ត Mazda BT51ទៀតជាង40000ដុល្លារទៀតបាទអញ្ចឹងចូលដល់70000ដុល្លារជាងក្នុងទូទី1
បាទសំណួរសួរថាតើអន់លក់ណាមួយដែលមិនមានរៀបរាប់ក្នុងប៉តជ័យលក់នំបញ្ចុកដកស្រង់ក្នុងរឿងអននៅស្រីអនបាទក្នុងរឿងអននៅស្រីអនបាទដូច្នេះថាតើអ្នកទាំងពីរអាចបន្តទៅសំណួរទី2ឬក៏យ៉ាងណាសូមទៀងទាត់ដូចតទៅបាទសោរយន្តម៉ាស្ដានៅបន្តដដែលអរគុណសាទរមួយបាទសូមជួយគ្រូខាត់ផងនេះបាទអរគុណឥឡូវនេះបាទអ្នកទាំងពីរអាចបន្តទៅសំណួរទី2ជាបន្តទៀតដូច្នេះសូមអ្នកទាំងពីរមើលទៅកាន់ LED ជាបន្តប្រាក់នៅសល់ចំនួន96លានរៀលរួមជាមួយរថយន្តម៉ាស្ដា BT50 សម្រាប់ប្រធានបទសំណួរទី2នេះគឺផ្លែឈើដើមឈើបាទតើអាចងងងាកមកភាសាគ្នាលោកគ្រូបាទមានបាត់ផ្លែឈើឬក៏ដើមឈើបាទមួយណាជាលឺលឺឡាជីលឺលឺបាទឥឡូវបាទសួរខ្លួនឯងម្ដងណាមិញបាទថាយកបាត់ចម្រៀងវាចេញឲ្យនឹងមកតែកូនតាមតាបាទេព្រោះកូនកើតក្រោយបាទបាទមិនអាស្រ័យលើកូនកើតមុនក្រោយទេខាន់គឺយើងខ្លាំងបាទមានបាត់ណាយ៉ាងណាផ្លែឈើចាផ្លែឈើលោកណាពីណាចាបងផ្លែឈើផ្លែឈើបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទផ្លែឈើអញ្ចឹងសូមមើលទៅកាន់ទូចម្លើយទាំង4ស្ដាយគួរត្រប៉ែកត្រសក់ត្រប់វែងអាគាត់លោកគ្រូណាបាទគាត់អស់ហ្នឹងគាត់គាត់ធម្មតាគាត់អស់លោកគ្រូណាបាទបាទឥឡូវសូមមើលសំណួររបស់យើងសួរតើផ្លែកោងកាងមានរាងស្រដៀងទៅនឹងអ្វីជាងគេស្ដាយគួរត្របែកត្រសក់ឬក៏ត្រប់វែងគិតឲ្យច្បាស់ពិភាក្សាណាលោកគ្រូណាអញ្ចឹងអ្នកទាំងពីរមានពេលវេលា60វិនាទីសូមសំណាងឡោត្របែកឯកោងកាងសាលឺលឺលោកបាយគេបាយអា50វិនាទីហើយគិតបាទនិយាយគ្នាលឺលឺបាទនិយាយគ្នាលឺលឺបាយគេបាទតែតបាយគាត់ណានឹងនឹង30បាទនិយាយនេះលឺលឺលោកមកផៃក៏ផ្លែតបែកគ្រូគិតថាផ្លែតបែកដូចផ្លែកោងកាងយកលុយដល់63លានច្រើនណាស់ហើយជាមួយនឹងរថយន្តម៉ាស្ដាទៀតដាក់ចូលទៅក្នុងផ្លែតបែកបាទយ៉ាងម៉េចដែរគ្រូតាមលឺទៅផ្លែស្តៀងផ្លែតបែកដែរគ្រូដែរឃើញផ្លែកោងកាងផ្លែកោងកាងបាទពេជ្រ7ហ៎បងពេជ្រ7និយាយរួមតែដើមច្បាស់ហ្មងបាទបើថាដើមច្បាស់ហ្មងដើមវាមិនដើមដើមកោងកាងនិយាយរួមដកនៅក្នុងទឹកបងរបៀបកោងចាចាកោងហ្នឹងហ្នឹងហើយបងអូជាផ្លែជាផ្លែវាមិនសូវដៃឃើញផងអត់សូវដៃឃើញតែវាពេជ្រ7បាទអរគុណឥឡូវនេះសម្រាប់សំណួរទី2សួរថាតើផ្លែកោងកាងបាទមានរាងស្តៀងដូចនឹងផ្លែអ្វីទី1ស្តាយគួរបាទតបែកទី2បាទត្រសក់ទី3និងត្រប់វែងទី4លុយដែលច្រើនជាងគេរួមជាមួយនឹងរថយន្ត Mazda គឺដាក់ចូលទៅក្នុងចម្លើយទី2ផ្លែត្របែកបាទដែលលោកគ្រូព្រមអ្នកកូនស្រីគិតថាឲ្យតែផ្លែគឺមូលមូលបាទអត់មានកលាក់កលាក់ទេតែស្រ័យគួរមានវែងវែងកលាក់កលាក់កាច់កាច់បាទត្របែកបាទនិយាយទេណាបាទអញ្ច
ចឹងស្ដាយគួរមាន16លានបាទតបែកមាន68លានរថយន្ត Mazda BT 50និងត្រប់វែងមាន12លានរៀលដូច្នេះថាតើផ្លែកោងកាងមានរាងដូចនឹងផ្លែអ្វីរាងស្រដៀងដូចនឹងផ្លែអ្វីអ្នកទាំងពីរអាចបន្តទៅសំណួរក្រោយឬក៏យ៉ាងណាសូមផ្ទៀងផ្ទាត់ដូចតទៅបាទអញ្ចឹងបងចោតដៃខ្ញុំខំខ្ទេចណាអា12លានត្រប់វែងចាបើត្រប់វែងវែងហើយអត់ដូចប្រហែលជាអត់ដូចស្រ័យគួមើលទៅអត់ស្អីហ្នឹងបាទបាទចង់ឃើញតទៀតហ្នឹងព្រោះនៅ3ទូទៀតអត់តបើណាបាទចង់ឃើញបន្តទៀតហ្នឹងឃើញបងឃើញឃើញចង់ណាដូច្នេះថាតាដូចនឹងផ្លែអ្វីទៀងតជាបន្តនៅក្នុងកម្មវិធីខ្ញុំបាទសូមអរគុណដល់អ្នកឧបត្ថម្ភនេះគឺបានសួរទៅដល់គ្រូអូឡូវីរួចជាមួយនឹងកូនស្រីវីឌីណែតថាតើផ្លែកោងកាងមានរាងស្រដៀងដូចនឹងផ្លែអ្វីចម្លើយមាន4មានសដៃគួរត្របែកត្រសក់ហើយនិងត្របវែងត្របវែងមិនមែនជាចម្លើយត្រឹមត្រូវទេបើបង្ហាញហើយគឺអ្នកទាំងពីរបានបាត់បង់ទឹកប្រាក់ចំនួន12លានរៀលរួចទៅហើយនៅសល់ទឹកប្រាក់ជាបន្តទៀតបាទដូច្នេះថាតើផ្លែកោងកាងស្រដៀងនឹងផ្លែអ្វីសូមទៀងទាត់ជាបន្តអរេនេះការពិតទៅថាដើមកោងកាយើងធ្លាប់លើឈ្មោះណាតែចំពោះផ្លែយើងមិនដែលឃើញទេបាទលោកបាទចឹងដឹងហើយលោកគ្រូណាបាទចាំគ្រូសួរថាផ្លែកោងកាងរៀងដូចផ្លែវារៀងដូចផ្លែអីនិយាយមួយម៉ាត់មកគឺស្ដាយគួរបាទរៀងដូចស្ដាយគួរដឹងហើយកោងកាងវែងវែងនេះដើមបាទឥឡូវត្រៀមបន្តទៀតណាលោកគ្រូបាទហើយណាណែតចាបងអូខេឥឡូវបន្តទៅសំណួរទី3សូមមើលទៅកាន់ LED ប្រាក់នៅសល់ចំនួន16លានរៀលស្មើនឹង4000ដុល្លារអេក្រាស់ក្រែលណាស់ឥឡូវនេះប្រធានបទសំណួរទី3នេះគឺរបស់ប្រើប្រាស់តំបានបាទយកអីបងប្រើប្រាស់អើយតំបានអីដែលស្គាល់ផងតើតើឃើញគេត្បាញអត់ដែរដែរបងចាប៉ុន្តែគាត់ថាអត់សូវយល់នៃក្នុងការត្បាញហ្នឹងម៉ានទេអញ្ចឹងហ៎អូបោះប្រើប្រាស់បោះប្រើប្រាស់ទៅបាទបងតាមកូនរបស់ប្រើប្រាស់គាត់ណា4ដុំទៅប្រើប្រាស់ទៅដូច្នេះអ្នកទាំងពីរសំណួរទី3នេះជ្រើសរើសយកនៅប្រធានបទរបស់ប្រើប្រាស់សូមមើលទៅកាន់ទូចម្លើយល្អីកញ្ជើតោកដំឡាប់បាទគូស្គាល់ល្អីទេគូកញ្ជើតោកអីស្អីកញ្ជើស្គាល់ក៏ល្អណាកតោកស្គាល់តោកតោកវាតោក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 ហីបងតោកតោកហ្នឹងឯងឥឡូវសូមមើលទៅកាន់សំណួរតើនេនទុំនិងនេនពេជ្រអញបានសុំលោកចៅអធិការវត្តទៅលក់អ្វីនៅភូមិជើងខាលស្គាល់ទេលោកនេនទុំហើយនេនបាទនេនពេជ្រក្នុងរឿងអីគ្រូនេនទុំនិងនេនពេជ្រក្នុងរឿងទុំទាវអូបាទរឿងទុំទាវស្មាស្នេហកម្មរន្ទះបាទអញ្ចឹងលក់អីបើមានល្អីមានកញ្ជើមានតោកនឹងលក់ដំណាប់ឬមួយក៏លក់តោកឬមួយក៏លក់កញ្ជើឬមួយក៏លក់ល្អីបាទអញ្ចឹងគ្រូគិតណាមានពេលវេលា60នាទីសូមសំណាងឡងលេខទីរឿងដាក់លេខអត់តែមើលមកគ្រូ
ងបាទឥឡូវនេះ50នាទីអាចពិភាក្សាបានកូនណេនពេជ្រហើយណេនតុងបាទសូមលោកចៅអធិការវត្តលោកអ្វីនៅភូមិជើងខាលបាទលោកអីពិភាក្សាគ្នាពិភាក្សាទៅសល់ពេលវេលា35នាទីទៀតណេនតុងនេះមានអីមានអីទេបាទនេនតុងនិងនេនពេជ្របានសូមលោកចៅអធិការមាត់ទៅលួបាទលោកអីនៅភូមិជាខាលលោកស្មងជាពោឬមួយក៏អីយោអត់មានទេបាទ តែមកបើមកដុំហ្នឹងក៏ទៅមិនរួចដែរហើយមិនបានផ្លាស់ពីកញ្ជើទៅនេះនោះទៅត្រឡប់វិញក្នុងរឿងហ្នឹងដូចជាមើលទៅដូចជាអត់មានកញ្ជើបាទប៉ុន្តែចេះមិនយកមានកញ្ជើដាក់កញ្ជើតែលោកគ្រូលោកទៅដាក់ត្រឡប់វិញឲ្យអ្នកណាសម្រាប់ចិត្តតោកដាក់តោកតោកខ្ញុំតោកពីហ្មងនិយាយទៅចាបាទអរគុណប្រិយមិត្តទស្សនិកជនថាតើនេនទុំនិងនេនពេជ្រនៅក្នុងរឿងទុំទាវបានសូមលោកចៅអធិការវត្តលក់របស់អ្វីនៅភូមិជើងខាលល្អីកញ្ជើតោកឬមួយក៏ដន្លាប់អ្នកទាំងពីរយកលុយ12លានរៀលដាក់ចូលទៅក្នុងចំឡាយទី3តោក4លានរៀលដាក់ចូលទៅក្នុងចំឡាយទី4ដន្លាប់អ្នកទាំងពីរអាចបន្តទៅសំណួរក្រោយឬក៏យ៉ាងណាសូមទៀងទាត់ទាំងអស់គ្នាអ្នកចាគិតថាតំពុតដាក់សំណួរតំពុតលោកគ្រូហើយនឹងឌីណាតថ្ងៃនេះមកពីតិចសាសអញ្ចឹងចាគេមកពីតិចសាសអញ្ចឹងបើសិនគេជឿល្អីអីបាទបាទសូមអរគុណទីលោកបាទអញ្ចឹងលោកគ្រូហើយនឹងឌីណាតអាចមានសមត្ថភាពមានឱកាសបន្តទៅសំណួរទី4ប៉ុន្តែមុននឹងចូលដល់សំណួរទី4ខ្ញុំបាទជម្រាបជូនដល់អ្នកទាំងពីរថាកម្មវិធីរបស់យើងខ្ញុំត្រូវផ្លាស់ប្ដូរលក្ខខណ្ឌបន្តិចណាលោកណាណាឌីណាតបាទគឺត្រូវកាត់បន្ថយទូចម្លើយមួយទូចេញនៅខាងដើមនេះនៅសល់តែ3ទូចម្លើយដោយការរៀបរាប់តាមពីដំបូងបាទអញ្ចឹង3ទូចម្លើយលោកគ្រូអាចប្រវែកលុយឬក៏គិតថាបើត្រូវសំណួរចម្លើយដែលត្រូវហើយដាក់តាមមួយទូក៏បានឬក៏ដាក់2ទូក៏បានតែត្រូវទុកមួយទូឲ្យនៅទំនេរបាទយល់ណាឌីណែតគូបាទដូច្នេះសូមចាប់ផ្ដើមជាបន្តសូមអ្នកទាំងពីរមើលទៅកាន់ LED ជាបន្តទៀតនេះគឺជាប្រាក់របស់អ្នកទាំងពីរនៅសល់ចំនួន12លានរៀលស្មើនឹងចំនួន3000ដុល្លារសម្រាប់លេខជាបន្តក្នុងសំណួរទី4ប្រធានបទសំណួរទី4នេះគឺអូអាហាកថាពណ៌ដូចស្រួលយេពណ៌អត់ស្រួលទេយកអាហាទៅតែខ្ញុំអត់ច្បាស់ទេអាហាគាត់និយាយបាត់ប្រនឹងអញ្ចឹងតាមកូនទៅចុះកូនថាយកពណ៌តាមកូនរហូតគ្រូណាប្រយ័ត្នចឹងអត់អស់ឥឡូវពណ៌អាហាសម្រាប់ទៅដល់ឥឡូវសម្រាប់មួយទៅពណ៌បងពណ៌គាត់ពណ៌ណាបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទពណ៌សម្រាប់សំណួរទី4សូមមើលទៅកាន់ចម្លើយទាំង3ទូ2 3 4បាទតន់អាចធ្វើមុខជូចំណែកឯសំណួរទី4នេះគឺតា MacBook សេរីថ្មីមានប្រមាណពណ៌បាទ MacBook សេរីថ្មី2 3ឬក៏4សូមជម្រាបជូនណា MacBook នេះគឺជាផលិតផលរបស់ក្រុមហ៊ុន Apple MacBook នឹង laptop ដែលយើងប្រើអាសម្រាប់វាយឯកសារសម្រាប់សេវឯកសារទុកត្រណីឬមួយក៏ប្រើការបានច្រើនណាអញ្ចឹងសេរីថ្មីរបស់ MacBook ហ្នឹងមានប្រមាណពណ៌2 3ឬក៏4បាទប្រហាក់ប្រហែលអាចពិភាក្សាគ្នាបានអូណាអញ្ចឹងសូមសំណាងល្អបាទ50សូមនិយាយលឿនលឿនអូនិយាយលឿនអត់ស្មៃទៀតអត់ដឹងថាទីនឹងក៏អី3
សាអីពួនពោះអីតាក់ពុកជាទីបោះអេផលអេផលជាទីពោះទេបោះតាអត់សូវជឿជាក់អើណាអត់ទៅអត់ដឹងដែរតែដែរឃើញដែរឃើញផលិតផលមក MacBook ហ្នឹងហ៎យូរំទៅបងចង់និយាយថាផលិតផល Apple ខ្ញុំទៅធ្លាប់ប្រើបន្តិចតែគេថាវាសបិចកបិលហ៎បងបាទដល់ទៅអាថ្មីគឺអត់ដែរដឹងចឹងតោះឥឡូវចេះចង់ដឹងឥឡូវបានដឹងហើយទៀតប្រិមត្តរុចាសនិកជនតាក់តងទៅលើផលិតផល MacBook ដែលជាផលិតផលរបស់ក្រុមហ៊ុន Appleសេរីថ្មី MacBook នេះមានប្រមាណពណ៌លុយ8លានរៀលដាក់ចូលទៅក្នុងចម្លើយទី1ឆ្លើយតែ2ពណ៌លុយ4លានរៀលដាក់ចូលទៅក្នុងចម្លើយទី2ឆ្លើយតែ3ពណ៌និងចម្លើយទី3បាទ4ពណ៌គឺអត់មានលុយទេដូច្នេះអ្នកទាំងពីរអាចបន្តឬក៏យ៉ាងណាសូមទៀងទាត់ដូចតទៅអាឡាងាយើងមកវិតិចសាអូយតិចសាមកវិតិចសាបាទឥឡូវទៅវិញទៅតិចសាទៀតអូយអើទីសេះទៀតហើយបើសេះអើយទីស្បស្អាតទៅទេលោកអើយអើយមកណារួមសានព្រួយព្រួយមែនឥឡូវព្រួយព្រួយអស់លីងបាទអញ្ចឹងចម្លើយត្រឹមទៅលោកគ្រូគឺចម្លើយទី3បាទឆ្លើយតែ4ពណ៌ពណ៌បាទព្រោះអត់ដែរប្រើផងដែរមានប្រើផងអ្នកក៏ជាចំណេះដឹងទូទៅជាកាលអ្នកដែលធ្លាប់ប្រើនោះក៏អត់បានដឹងចាប់អារម្មណ៍ថាមានប្រមាណពណ៌ដែរប៉ុន្តែគេអ្នកតាមដានសេរីគេដឹងមកលោកគ្រូគេដឹងថាប្រមាណពណ៌ប្រមាណពណ៌អ្នកខ្លះគេចូលចិត្តពណ៌ឆើទៅអ្នកខ្លះចូលចិត្តពណ៌ស្រាលអញ្ចឹងទៅលោកណាបាទអញ្ចឹងមានបាទមានពណ៌ប្រាក់បាទពណ៌មាសបាទពណ៌ប្រផេះបាទមួយទៀតដូចជាអឺរៀបស៊ីជប៉ុនបាទរៀបស្ដាក់ស្រាលនិយាយទៅបាទអឺ rose gold គេហៅ rose gold បាទពណ៌កាទុឆែលហ្នឹងបាទរូសដូលហ្នឹងបាទអញ្ចឹង4ពណ៌ហ្នឹងបាទតាមតម្រូវការអរគុណច្រើនលោកពូបាទតែពេលនេះពូអត់មានឱកាសទេជាមួយឌីណេតត្រូវបន្តទៅទៀតពូអស់លុយហើយឡានក៏ឲ្យពងអញ្ញឹមហ្នឹងឥឡូវលែងអញ្ញឹមបាត់ហើយអញ្ចឹងមានអីចង់និយាយទៅកាន់ទស្សនិកជនទេពូបាទខ្ញុំក៏សូមអរគុណដល់តានីទូទូអង្គមាសដែលបានជួយខ្ញុំមកលេងកម្មវិធីនេះគឺកម្មវិធីនេះគឺខ្ញុំក្បួចមាត់ថាលេងចង់លេងយូរហើយណាប៉ុន្តែដល់មកវិតិចសាសនោះមកសំណួរទៅតាមនៅយើងគប់ខ្មែរសូមអរគុណច្រើនហើយអរគុណដល់មួយបាទអរគុណចាឌីណេតវិញសម្រាប់អូនអរគុណដល់ស្ថានីយ៍ទូទៅផងមី HD TV ចាតែបានផ្ដល់កិត្តិយសសម្រាប់អូនថ្ងៃនេះគឺថាមានកិត្តិយសខ្លាំងមែនតើព្រោះថានេះគឺជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកគឺថាអូនបានមកចូលលេងគឺថាមិននឹកស្មានដែរបងចាថាមានអារម្មណ៍ទៅរំភើបថាបានចូលលេងកម្មវិធីលំដាប់ថ្នាក់ពិភពលោកអញ្ចឹងថាអ្នកចាញ់យ៉ាងណាគឺថាហ្គេមធម្មតាតែនឹងឈ្នះហើយនឹងចាញ់ចាអរគុណមែនតើហើយក៏អរគុណដល់បងចាហើយអរគុណដល់ពុកម៉ែបងអូនដែលជួយខ្ញុំទស្សនាទៅនេះផ្ទាល់ទាំងអស់គ្នាផងដែរអរគុណបាទអរគុណច្រើនដល់លោកគ្រូបាទជួយពោសុខភាពល្អហើយទីណាមានការគ្រប់គ្រងណាការតែខ្លាំងឡើងចាអរគុណឱកាសស្វាគមន៍ជួបគ្នាទៀតបាទប្រិមត្តទស្សនិកជននៅវគ្គក្រោយកម្មវិធីរបស់យើងខ្ញុំនៅតែបន្តយើងនឹងមានគូមួយគូទៀតដែលខ្លាំងបន្តយកប្រាក់យកច្រើនសឹកធំថាតើបានលុយប្រហែលពីកម្មវិធីបានជំនួយមកស្ដារវិធី50តៃរ៉ាត់បន្តគ្នានេះជួបគ្នាសាជាថ្មីភ័ក្រនឹងគ្នាគាត់បានសន្យាថាយប់នេះនឹងខ្លាយទៅជាគូខ្លាំងហើយនឹងអាចយកលុយនៅរយនត្រឡប់ទៅផ្ទះបានដូច្នេះសូមស្វាគមន៍ដល់បេក្ខជនរបស់យើងគឺលោកវីរៈនិងលោកស៊ីហាOh, my God.
ួរបាទជំរាបសួរបាទបាទលោកស៊ីហាប់បាទស៊ីហាប់ខ្ញុំបងខ្ញុំស៊ីហាប់ខ្ញុំស្មាតជីងហាប់បាទបាទជីងហាប់ទៅចាប់ហីងហ្នឹងហើយបងបាទអញ្ចឹងលោកស៊ីហាប់ធួបមកពីកំណើតមកហ៎បាទពីកំណើតមកបងមកអីស៊ីហាប់ DC ហាប់បង DC ហាប់យេបាទហើយខាងនេះវិរៈបាទមិត្តភក្តិគ្នាបាទបងបាទនៅរៀនមួយគ្នាឬក៏ធ្វើការជាមួយគ្នារៀននៅមហាវិទ្យាល័យមួយគ្នាបងមហាវិទ្យាល័យមួយគ្នានៅហាប់ឥឡូវនេះនៅរៀនឡើយឬមួយធ្វើការបៃតងធ្វើការបៃតងធ្វើការបៃតងធ្វើការហើយបាទអឺធ្វើការអីដែរទៅខ្ញុំរៀនមន្ត្រីរាជការបងត្រីរាជការបាទហើយផ្នែកអីត្រីរាជការនៅដែរក្រសួងណានៅខាងក្រសួងការវិចិត្រខាងផ្នែកចំក្រុងឯកសារបងបាទហើយយកចំណាយឯខាងលោកស៊ីហាប់បាទការងារប្រហែលជាមុខរបរដូចចង់ភៅអីមែនអត់ទេបងអ្នករស់ស៊ីបងអ្នករស់ស៊ីហ៎បាទរស់ស៊ីអីស៊ីបាយស្ដឹកនិយាយគេអឺលោកមីហងសូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនសូមស្វាគមន៍ការវិលត្រឡប់ជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធី200 million money drop រដូវកាលទី2នេះគឺជាសប្តាហ៍ថ្មីមួយទៀតហើយដែលប្រិយមិត្តទូរទស្សនិកជននឹងបានឃើញនឹងការបញ្ចេញនូវសមត្ថភាពរបស់បេក្ខជនជាពិសេសបេក្ខជនមួយគូមួយគូរបស់យើងនឹងឡើងមកដណ្ដើមនូវប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អ្វីដែលពិសេសប្រិយមិត្តទូរទស្សនិកជននឹងបានទទួលនូវចំណេះដឹងហើយសូមជម្រាបជូនថាកម្មវិធី200 million money drop រដូវកាលទី2គឺជាកម្មវិធីលបងសមត្ថភាពចំណេះដឹងលំដាប់ពិភពលោកហើយនឹងមានកម្មវិធីនេះផ្ដល់ជូននូវចំណេះដឹងផងដល់នូវប្រាក់រង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ផងដល់បេក្ខជននិងបេក្ខនារីដែលបានចូលរួមនៅពីមុខរបស់ខ្ញុំបាទនេះគឺប្រាក់សុទ្ធចំនួន200លានរៀលក្រៅពីប្រាក់សុទ្ធចំនួន200លានរៀលស្មើនឹង 50,000 ដុល្លារសហរដ្ឋអាមេរិកគឺយើងមានរថយន្ត Mazda BT50 មួយគ្រឿងប្រដាប់ជូនដល់ដែរដូច្នេះសូមជម្រាបជូនដល់ប្រិយមិត្តទូរទស្សនិកជនថាសម្រាប់កម្មវិធីលបងសមត្ថភាពចំណេះដឹងលំដាប់ពិភពលោកកម្មវិធី200 million money drop រដូវកាលទី2នេះគឺជាកម្មវិធីដែលសម្បូរទៅដោយប្រាក់រង្វាន់ច្រើនជាងគេក្នុងចំណោមបណ្ដាកម្មវិធីលបងសមត្ថភាពចំណេះដឹងក្នុងទូរទស្សន៍នានាដែលសរុបទឹកប្រាក់គឺមានរហូតដល់ទៅ70,000ដុល្លារសហរដ្ឋអាមេរិករងចាំមើលតើតើនៅក្នុងរាត្រីនេះបេក្ខជនគូណាដែលអាចមានសមត្ថភាពដណ្ដើមយកប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីកម្មវិធីរបស់យើងខ្ញុំដោយគ្រាន់តែឆ្លើយនូវសំណួរងាយៗចំនួន7សំណួរតែប៉ុណ្ណោះផុតពី7សំណួរប្រាក់ដែលនៅសល់ឬក៏សោរថយន្ត Mazda BT50 នេះនៅសល់នឹងក្លាយទៅជារបស់បេក្ខជនដែលបានចូលរួមនៅក្នុងកម្មវិធីប្រិយមិត្តទូរទស្សនិកជននៅជុំវិញរបស់ខ្ញុំបាទនេះគឺកងសន្តិសុខសម្រាប់ការពៀសវត្ថភាពជូនទៅដល់បេក្ខជននិងបេក្ខនារីការពៀសវត្ថភាពជូនទៅដល់ទស្សនិកជនទាំងអស់ទាំងក្នុងនិងក្រៅស្ទូឌីយោនៃទូរទស្សន៍ហោមៀ HD TV សម្រាប់កម្មវិធីលំដាប់ពិភពលោកក្នុងការលបងសមត្ថភាពនេះគឺមានមោទនភាពឧបត្ថម្ភធំដោយសមាគមទី200 million money drop រដូវកាលទី2នេះក្រៅពីបេក្ខជនដែលបានចូលរួមហើយក៏យើងមានបេក្ខជនដែលជាតារាកិត្តិយសអាចជាអ្នកចម្រៀងអាចជាអ្នកកំប្លែងអាចជាសិល្បករសិល្បករនេះមានឈ្មោះបោះសម្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយនៅក្នុងថ្ងៃនេះយើងនឹងមានបេក្ខជនមួយគូដែលត្រូវឡើងមកដណ្ដើមប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់តម្រូវទៅលើបេក្ខជនជាតារាចម្រៀងមានឈ្មោះបោះសម្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូច្នេះសូមស្វាគមន៍ដល់បេក្ខជនរបស់យើងខ្លាំងៗបងប្អូនមកអរគុណមកជាសួរបាទមកលោកវិហើយនឹងវីឌីណាតបាទថ្ងៃនេះចាប់ផ្ដើមកម្មវិធីយើងមានតារាចម្រៀង2រូបដែលសុទ្ធតែជាតារាចម្រៀងល្បីឈ្មោះនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទមួយគឺលោកពូហូឡូវីដែលជាតារាចម្រៀងថាតាជើងចាស់លោកពូណាបាទមានបទពិសោធន៍រៀមច្បងហើយមួយទៀតវីឌីណាតហើយត្រូវជាមួយអ្នកនេះដែរមើល2អ្នកហ្នឹងចាបាទទៀតកូនស្រីរបស់ខ្ញុំអូកូនស្រីបាទហើយអីទៅមកពីតិចសាហ៎អឺមកហ្នឹងគឺថាជីសេះតែទៅវិញគឺត្រូវតែជីម៉ាសដាហ្នឹងទៅវិញអីអើយតែដៃមួយសង្ឃឹមទៅយកបានមកម៉ាសដាហ្នឹងសង្ឃឹមបានមកបង្កាន់ហើយនេះសោតំណាងសង្ឃឹមយកបានអត់ច
ាខ្ញុំយកបានអត់បានបងចំពូតើបានបាទខ្ញុំខ្ញុំមកបងណាបាទឥឡូវចាស់បើសិនជាពូហើយនឹងឌីណែតឈ្នះបាទយប់ហ្នឹងយកឈ្នះបាទលុយយើងមិនអាចស្ទន់និយាយយកឈ្នះរថយន្ត Mazda BT 50ហ្នឹងពូគិតថាយកឡានហ្នឹងធ្វើមិនយកទៅទុកជិះដើម្បីទុកជាអនុស្សាវរីយ៍ឬមួយក៏យកទៅលក់ចែកនេះឬមួយមិនបងអូការពិតទៅអត់លក់ទេបាទបើថាសិនជាបានរបស់ជារង្វាន់អញ្ចឹងយើងទុកជាអនុស្សាវរីយ៍ទៅដល់ចាស់បាទតែបងខ្ញុំសុំកាត់សិនខ្ញុំអត់ទេឡានហ្នឹងទៅជីខ្ញុំជីជំនួសសេះវិញចាធ្វើការនៅស្រុកខ្ញុំអញ្ចឹងណាស្រុកណាវិញស្រុកណាចាមកមកខ្ញុំសេះពាក់ទៅខ្ញុំស្រុកណាហ្មងចាដូចនេះទឹកសាមកមកវិទ្យាសាស្ត្រមែនទេចាបងអូហើយជីធម្មតាទេសេះងាប់អស់ប្រហែលសេះមកដល់វិញអឺបងនិយាយទៅបងហូហែដែរចាហូហែដែរបាទរាប់រាប់អត់អស់បាទអាចចូលបើត្រូវលុយវិញបើឈ្នះលុយបាទយកធ្វើអីបងបើសិនជាឈ្នះលុយទៅយើងទុកគុតគង់គ្រួសារបាទហើយម្យ៉ាងទៀតយើងធ្វើអំណោយទៅខាងទីពេទ្យទៀតយើងទៅជនជាតិជនក្រីក្រអញ្ចឹងទៅក្រីក្រអញ្ចឹងកូនមិនចែកទេបងណាកូនឲ្យទៅកូនទៅយល់ព្រមអត់ឥឡូវកូនឌីណែតចាបងយល់ព្រមអត់បើថាលំបាកអញ្ចឹងចូលសប្បុរសអញ្ចឹងចាបងយល់ព្រមចាបាទមែនតើព្រោះថាគឺមកហ្នឹងតម្រូវទី1ដើម្បីចាបើសិនជាបងចាឈ្នះអញ្ចឹងទៅចាទី1គឺដើម្បីគ្រប់គ្រងគ្រួសារនិងទី2ដើម្បីជួយដល់សប្បុរសបាទចាអាហ្នឹងបើឈ្នះតែមានចែកប៉ាសប្បុរសធម៌ក្រៅវិច័យសប្បុរសធម៌ហើយមានចែកប៉ាអឺបើសិនជាខ្ញុំនិយាយថាអត់ចែកតែទៅដល់ផ្ទះវិញក៏ត្រូវតែចែកដែរតែខ្ញុំជឿថាក្នុងចិត្តអត់ចង់ចែកហ្នឹងអរគុណឥឡូវនេះសួរហើយហើយយើងបាត់ដឹងហើយជាតារាចម្រៀងហើយពូអូល្បីណាស់បាត់ចម្រៀងដូចជាបាត់អណែតមាសបងបត់អីលេខស្ទើកន្លែងស្នេហ៍ខ្ញុំអីហ្នឹងឥឡូវអាចដាក់មកឃ្លាបានពូរំលឹកបន្តិចបត់អីក៏បានដែរបងសែនព្រួយព្រួយកូនឡងលឹកនួនអងបងជេងពុំលុកព្រោះតែសម្រងអណែតអូនណាអូនេះហើយឲ្យបងខ្លាចបាទបាទច្រឡំរោលច្រឡំរោលពូមិនអាណែតមានបងទេអាណែតកូនហើយបាទអរគុណព្រះរតបងបងបាទឥឡូវទីណែតបងចាបងបាទបាត់អីទីណែតមកឃ្លាមើអឺសុំបាត់ដែរពុកម៉ែបងប្អូនគ្រប់ត្រតែម្ដងបាទអញ្ចឹងត្រៀមណារាប់1 2 3ខាងក្រៅខ្ញុំដូចជាមនុស្សរីករាយមិនចេះគិតតែគេចូលចិត្តណាស់ក្បែរខ្ញុំរំសាយទុកខាឲ្យតែគេរីករាយខ្ញុំសុខចិត្តធ្វើទុកកតាបេដងឯកាគ្មានអ្នកណាដឹងបាទអរគុណច្រើនរឿងគ្រៀងទុកម្លែកខនសឺតទុកម្លែកសំខាន់ថ្ងៃនេះតោផ្ដាច់សង្ឃឹមតែយកលុយបានអត់ពីកម្មវិធីសង្ឃឹមសង្ឃឹមអត់ 90% បាទឥឡូវនេះមុននឹងចាប់ដើមកម្មវិធីខ្ញុំបានសូមជម្រាបជូនដល់លោកគ្រូព្រមទាំងឌីណែតតាក់ទងលក្ខខណ្ឌបាទសម្រាប់កម្មវិធីរបស់យើងខ្ញុំមាន7សំណួរបាទអញ្ចឹងពីសំណួរទី1ដល់សំណួរទី3បាទគឺយើងមានបាទសំណួរទី3យើងមានចំនួន4ទូចម្លើយបាទលោកគ្រូត្រូវយកលុយក៏ចាក់តាមមតូបាទគិតថាដាក់តាមមតូក៏បានតែទុកមតូឲ្យនៅទំនេរណាពូណាបាទចូលដល់សំណួរបញ្ចប់ទី7យើងកាត់មតូចេញទៀតសល់តែបាទទូចម្លើយតែ2ទេអញ្ចឹងយកលុយតែប្រមាណដែលមានឬក៏សោឡានហ្នឹងរថយន្ត Mazda ហ្នឹងគឺដាក់ចូលតែមតូចម្លើយតែម្ដងទុកមតូឲ្យនៅទំនេរណាពូណាបាទហើយរយៈពេលក្នុងសំណួរនីមួយៗមានរយៈពេល60វិនាទីបាទក្នុងការគិតពិភាក្សាឲ្យនឹងយកលុយដាក់ចូលទៅក្នុងទូចម្លើយក្នុងករណីដែល60វិនាទីបានបញ្ចប់ទៅអស់ពេលវេលាលុយដែលនៅសល់មិនបានដាក់ចូលទូចម្លើយគឺចាត់ទុកជាមោក្រាក់បាទយល់ទេបងណាចាចឹងប្រងព្រៀបគូភ័យមើលទៅដូចភ័យចឹងអរគុណច្រើនយល់ទេលោកគ្រូបាទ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 ដូច្នេះចាប់ដើមកម្មវិធី200មីលានម៉ានីត្រាប់រដូវកាលទី2អរគុណឥឡូវនេះសូមអ្នកទាំងពីរមើលទៅកាន់ LED ដែលបង្ហាញជូនប្រាក់ចំនួន200លានរៀលចំណែកឯប្រធានបទសំណួរទី1នេះគឺបទចម្រៀងរុក្ខជាតិបាទបាទ
ច្បាស់មួយណាយកបាត់ចម្រៀងព្រោះយើងអ្នកចម្រៀងស្រាប់ណាអូចាំតាមលោកឪពុកតាមហ៎គេកុំថាខុសអីចឹងតាមណាប្រអប់បាត់ចម្រៀងលោកណាអ្នកចម្រៀងដូចគ្នាបាទអ្នកចម្រៀងដូចគ្នាចឹងអ្នកទៅពីជ្រើសរើសយកនៅប្រធានបាទបាទបាត់ចម្រៀងឥឡូវនេះសូមលោកគ្រូនិងឌីណែតមើលទៅកាន់ទូចម្លើយដែលបង្ហាញជូនអ្នក4ទូត្រសក់កញ្ឆែតប្រលិតត្រួយរាំងអីប្លែកដែររបស់ចម្រៀងនេះចេញសិតថាលក់អញ្ចឹងណាបាទឥឡូវនេះសូមអ្នកទាំងពីរមើលទៅកាន់សំណួររបស់យើងខ្ញុំតើអត់លក់ណាមួយដែលមិនមានរៀបរាប់ក្នុងបទជ័យលក់នំបញ្ចុកក្នុងរឿងអនអើយស្រីអនបាទមានតសក់មានកឆាតផលិតត្រួយរាំងបាទសូមពិភាក្សាលឺៗលោកគ្រូណាតោះឥឡូវមានរយៈពេល60នាទីពិភាក្សាគ្នាអាចជ្រៀងបដាបដារនឹកបដាបដាណាលោកគ្រូណាបាទបាទបាទសូមសំណាងឡោបាទ60នាទីណាលោកគ្រូណាយឺតឡើងលោកគ្រូរួមយ៉ាងអត់តលោកគ្រូបាទ50ខាងណាពិសាណាលោកគ្រូមិនមែនណា35មិនមែនណាបាទលឿនលឿនលឿនលោកគ្រូលឿនអានលឿនអានលោកមកចង់ជ័យខ្ញុំមកដល់ហើយអស់គ្នាមីញ៉ាយជឿតាអត់លើដៅដៅ30បាទលោកមួយណាដែលមិនមានរៀបរាប់ក្នុងបទចម្រៀងជ័យលោកនៅមកចង់ក្នុងរឿងអនអើយស្រីអន20 14 13 17 16 15 14 15 12 11 10 9 8 7មួយណាអូស៊ីតិចតួលោកមាសលោកអរគុណច្រើនហើយសម្រាប់អ្នកទាំងពីរសង្ឃឹមថាយកលុយពីកម្មវិធីរបស់យើងខ្ញុំបានអត់យប់នេះសង្ឃឹម 50% 50% ពួកសន្យាមុតមមណាក្រុមអញ្ញាណាហ្នឹងហ្នឹងអ្នកលុយយកធ្វើអីស៊ីហាប់សម្រាប់ខ្ញុំបើខ្ញុំបើសិនជាបានទឹកប្រាក់ទាំងអស់នេះបាទខ្ញុំមានបំណងចង់ទិញដីមួយកន្លែងនៅខេត្តត្បូងឃ្មុំអូបាទបាទហើយចាស់ខាងវិរៈបាទសម្រាប់ខ្ញុំខ្ញុំនឹងបង្កើតជាមុខរបរសម្រាប់ខាងគ្រួសារខ្ញុំព្រោះគាត់ចង់បើកមុខរបរផ្ទាល់ខ្លួនមួយតែឥឡូវអត់មានតាមទុនអញ្ចឹងនៅពេលដែលបានទទួលបានចំនួននេះប្រាក់នេះខ្ញុំធ្វើការបើកមុខរបរជួយគាត់បាទបាទហើយចាំឈ្នះឡានចៃនេះមិនឡានម៉ាស្ដានេះចាំនឹងខាងក្រុមត្រូវភ្លាមគឺយកទៅភ្លាមហ្មងអត់ទុកទេបាទឲ្យតែបានត្រូវឈ្នះជីងអ្នកមួយខែជីងអ្នកមួយខែហ្នឹងហើយបងបាទណាហ្នឹងហើយបងអូខេត្រៀមខ្លួនហើយនៅរួចរាល់ហើយបងរួចរាល់ហើយអញ្ចឹងស្វាគមន៍លុយចាប់លុយចាប់សោរថយន្តម៉ាស្ដាហើយស្វាគមន៍ខ្លាំងៗមួយសោបងបាទសោនេះអូផ្លិចយកសោយកលក្ខទៀតបាទពីសោសោម៉ាស្ដាយើងហីបាទណាបងយើងហើយហើយអាចអាចមើលបាននៅខាងក្រោមអត់មានណាម៉ាស្ដាពោសបាទបងឡាញ់ហីពោសឡាញ់មកពេញចិត្តឡាញ់ណាម៉ាស្ដាពី50នេះប្រហែលដឹកទំនិញស្អាតយើងអាចជិះបានហើយយើងមើលកន្លែងកន្លែងដាក់វ៉ាន់ដែរទំនើបថ្មីសាឡាងហ្មងអូខេយកបានឬក៏បានអាស្រ័យលើទាំងពីរចេះវិភាគសាគ្នាវិសាឲ្យលឺបាត់ភ័យបាទដាក់ចូលចម្លើយត្រឹមត្រូវបាទបាទឥឡូវនេះត្រៀមលក្ខណៈឲ្យនៅទាំងពីរបាទឲ្យបងដូច្នេះសូមចាប់ផ្ដើមជាមួយនឹងកម្មវិធី200មីលានម៉ានីត្រាប់រលកកាលទី2សូមអ្នកទាំងពីរមើលទៅកាន់ LED ប្រាក់ចំនួន200លានរៀលរួមជាមួយនឹងរថយន្ត Mazda BT50 គ្រឿងអញ្ចឹងប្រធានបទនៅក្នុងសំណួរទី1នេះគឺខែស្ពានខែស្ពានខែមានតែ12ខែទេបាទតែបើស្ពានមានច្រើនមានច្រើនកន្លែងអញ្ចឹងយើងអត់នេះយើងអាចអូខេយើងជួយយកខែយកខែចាំតែយកខែបងបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទខែដូច្នេះសូមមើលទៅកាន់ទូចម្លើយទាំង4ដែលបង្ហាញជូនភក្តបទស្រាប់អសោចអាសាតបាទអញ្ចឹងសូមមើលទៅកាន់សំណួររបស់យើងខ្ញុំដែលសួរអ្នកទាំងពីរតើខែតុលាត្រូវនឹងខែមួយណានៃខែទាំង12តាមច័ន្ទគតិភក្តបទស្រាប់អសោចឬក៏អាសាតសូមពិភាក្សាលឺៗណា
អ្នកមានពេលវេលា60នាទីសូមសំណាងល្អឥឡូវនេះខាងអាសាទផ្លាយយើងអាសាទឲ្យស្រាលហើយអាសាទខែ7ខែ3ខែ5ខែ7ចឹងអាសាទខែ3ចឹងសល់តែ2អាសាទជាមួយនឹងផុតបុតហើយខែ10ខែជុំខែជុំខែជុំខែផុតបុតហ្នឹងហើយខែផុតបុតចឹងទៅផុតបុតតោះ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 លឿនអាសាទគិតឲ្យច្បាស់អាសាទខ្លាំងអាសាទបាយហ៎ប៉ុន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 ឯងប៉ុនប៉ុនឯងប៉ុនណាប៉ុន59ប៉ុនតែបានឯងតាប៉ុនប៉ុនអាសាច់ប៉ុនអាសាច់សាច់មកហើយប៉ុនខាងនេះទៅខាងនោះបានខាងនេះមកខាងនេះទៅកុំមកទៅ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 តាមមកចាំមករួរត់តោះ6 8 7បើគិតពីខែ10ខែចូលឆ្នាំហ៎ដល់ច្រឡំខែជុំបាត់បងខែ10ខែចូលឆ្នាំខែជុំបាត់ខែជុំបាត់ណាបាទបងបាទជុំបាត់មកយើងដឹងតាក់តងជុំបាត់បើនិយាយពីបើយើងរាប់ខែ10ខែតុលានេះគេហៅថាតាមសុរិយគតិបាទបាទបើតាមច័ន្ទគតិបាទមានយើងរាប់តាមចាំកតេមានមៀកគុណផលចែកអីចឹងទៅបាទចេះសាតអីចឹងទៅណាបាទអញ្ចឹងសួរថាតើខែតុលាត្រូវនឹងខែមួយណានៃខែទាំង12តាមចាំកតេអ្នកណាគេអ្នកជ្រើសរើសយកចម្លើយអសត់គាត់ខ្ញុំមកមូលហេតុអីព្រោះខ្ញុំគិតថាត្រាប់ហើយនឹងអាសាទនេះគឺមិនមែនទេបាទហ្នឹងហើយប៉ុន្តែវាតាក់ស្ទើរដោយសារមិត្តភ័ក្ដិខ្ញុំគឺច្បាស់ថាបទបត់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាអសត់សត់ចុះមិនបានច្បាស់ទៅលើចម្លើយទី1ផលិតផលហ្នឹងព្រោះថាតាមរបអាសាទស្រាតហ្នឹងគឺក្នុងខែ7ខែ8អូដល់ពេលអញ្ចឹងបន្ទាប់ហ្នឹងគឺផលិតផលអាសាទយីអញ្ចឹងវាអាចនឹងឆ្លងក្នុងខែ9ខែ10ហ្នឹងបាទព្រមយ៉ាងទៀតព្រោះខែយើងអត់អាចថ្ងៃមួយថ្ងៃមួយដូចគ្នាអញ្ចឹងវាមានតក្កាវក្កាដល់ពេលអញ្ចឹងវាអាចឆ្លងអញ្ចឹងបើវាអត់ច្បាស់ទាំងពីរហ្នឹងអូបាទឥឡូវនេះខ្ញុំរាប់លុយជូនសម្រាប់អ្នកទាំងពីរចំពោះខែអាសាទចម្លើយទី3 10 12 14 15ដុំបាទចំនួន15ដុំស្មើនឹង60លានបាទចំណែកឯខែភត្របត140លានរៀលរួមជាមួយនឹងរថយន្ត Mazda BT50 មួយគ្រឿងផងដែរដូច្នេះថាតើអ្នកទាំងពីរជ្រើសរើសបំបែកលុយទាំងពីរទូរួមជាមួយរថយន្តនេះអាចធ្វើឲ្យអ្នកទាំងពីរបន្តទៅសំណួរទី2ឬក៏យ៉ាងណាសំណួររបស់យើងសួរថាតើខែតុលាត្រូវនឹងខែមួយណានៃខែទាំង12តាមច័ន្ទគតិដូច្នេះសូមទៀងទាត់ចម្លើយដូចតទៅMazda BT50 ដើម្បីបន្តទៅសំណួរទី2បាទឥឡូវនេះអ្នកទាំងពីរសូមមើលទៅកាន់ LED ដែលបង្ហាញជូនប្រាក់នៅសល់ចំនួន140លានរៀលរួមជាមួយនឹងរថយន្ត Mazda ចំណែកឯប្រធានបទសំណួរទី2នេះគឺសំណងបុគ្គល3សំណងបុគ្គល3ខ្មែរគិតថាឥឡូវយកបុគ្គល3ព្រោះវាច្រើនព័ត៌មានក្នុងបុគ្គល3យើងអាចមើលដឹងច្រើនជាងចឹងបើសំណងពីច្រើនណាតែយកបុគ្គល3អូខេអូខេសម្រាប់យើងបុគ្គល3បងបាទអ្នកទាំងពីរជ្រើសរើសយកនៅប្រធានបទបុគ្គល3សូមមកតាមទូចម្លើយ1294 1295 12961293បាទសូមមើលទៅកាន់សំណួររបស់យើងខ្ញុំតើជីតាខ្វាន់បានចូលមកស្រុកខ្មែរនៅសម័យអង្គរកាលពីឆ្នាំណាសម័យអង្គរជីតាខ្វាន់អត់ស្គាល់ជាចិនដែលមកខ្មែរដំបូងគេបាទអញ្ចឹង1294 1295 1296ឬក៏1293សូមពិភាក្សាម
បាទអ្នកទាំងពីរមានពេលវេលា60វិនាទីសូមសំណាងល្អតាមឯងដឹងពីជារបស់ហ្នឹងជារបស់ហ្នឹងគឺមកពីការឆ្នាំដល់ក្នុងលោកជ័យតាមផ្នែកយើងហ្នឹងចិត្តមកគាត់ច្បាស់ឆ្នាំដែរឆ្នាំដល់ជាច្រើនអាសាឥឡូវបាទឥឡូវចាដល់ហើយដល់គិតថាមួយនេះហ្នឹងគឺថាដល់ទៅដល់ហើយ6ដល់2ខែ40ឥឡូវដាក់ពីហ្នឹងអញ្ចឹងតោះរន់អើរន់ហើយឯងសាសាទៀតទៀតទៀតឡើងមកហ្នឹងប្រកាសបោះហើយដាក់ដាក់កាយបួនណាកាយបួនកាយបួនបួនណាមួយទៅមួយទៅទៅនោះកាយបួនទៅមួយកាយបាំងបាទហេនេះអស់9 8 7 6 5 5 4 3 2 1បាទជីតាខ្វាន់បាទបើសិនជាសួរទៅគឺបងប្អូនយើងទាំងអស់គ្នាប្រកាសស្គាល់ហើយជីតាខ្វាន់បាទអ្នកដែលគាត់សេពីប្រវត្តិសាស្ត្រអាកាលពីសម័យអង្គរមកបាទបាទអញ្ចឹងគឺយើងដឹងប្រវត្តិសាស្ត្រច្រើនដែរតកតងជីវភាពបាទជីជននៅក្នុងសម័យអង្គរបាទប៉ុន្តែមិនក៏មានសោឡាននេះសោសោជនម៉ាស្ដាពីទី50នេះមកនៅចម្លើយទី2វិញហ៎ហើយចាំខ្ញុំធ្លាប់ទៅឃើញហ្នឹងគ្រាន់ថាប៉ែផែអាចពេលខ្លះគាត់អាចនៅក្នុងអត្តពលក៏ចន្លោះពីឆ្នាំណាឆ្នាំណាដែលគាត់មកខ្មែរអញ្ចឹងណាបាទតែពេលអញ្ចឹងអត់ប្រកាសប៉ុន្តែគ្រាន់ថាដូចជានៅបាត់ច្បារប៉ែខ្លះខ្លះពេជ្រ7ពេជ្រ7ពេជ្រ7 1295ហ្នឹងបាទបាទអរគុណឥឡូវនេះរាប់លុយជូនបាទអ្នកទាំងពីរចម្លើយទី1 1294មានលុយ6ដុំបាទ24លានបាទចំណែកឯសម្រាប់លុយចម្លើយទី3 1296 10 12ដុំបាទស្មើនឹង48លានបាទនឹងចម្លើយទី2 1295មានលុយ68លានរថយន្ត Mazda PT50 ប្រិមត្តទស្សនិកជនថាតាជីតាខ្វាន់បានមកដល់ប្រទេសកម្ពុជានៅក្នុងឆ្នាំណាចូលមកប្រទេសខ្មែរយើងនៅក្នុងឆ្នាំណាអ្នកទាំងពីរអាចបន្តទៅសំណួរក្រោយឬក៏យ៉ាងណាដូច្នេះសូមផ្ទៀងផ្ទាត់ដូចតទៅតាក់ស្ទើបាទតាក់ស្ទើសោឡានេះនឹងបើមិន96 95បាទតែសុភិសិពលឃើញ95វិញបាទខ្ញុំមិញដូច